មកដល់ប្រវត្តិរបស់នាងកោតមីពីម្សិលមិញដែរដល់ត្រង់ប្រវត្តិរបស់ពនាងកោតមីនឹងសន្សំបារមីនៅក្នុងប្រជាតដែលកើតមកចន្លោះព្រះពុទ្ធសាសនាកើតជាប្រធាននាងទាស័យហើយក៏បបួលនាងទាស័យទាំងអស់ហ្នឹងធ្វើកត់ថ្វាយចំពោះព្រះបច្ចេកពុទ្ធថ្វាយព្រះបច្ចេកពុទ្ធហើយទំនុកបំរុងលោក3ខែគត់ក្នុងវស្សារហូតដល់ចេញព្រះវស្សាក៏បានទៅកាន់ទេវលោកនឹងរៀបរាប់ប្រវត្តិពីម្សិលមិញដល់ដំណឹងដែលសារពនាងកោតមីនឹងបានសម្រេចធម៌ជាព្រះអរហន្តីហើយដំណើរតំណងពីខាងមុនមកគឺមកសុំព្រះបួសខ្លួននឹងមានវ័យចាស់ហើយគេទៅបួសអស់ហើយសុំព្រះបួសកាលនឹងអត់ភិក្ខុណីទេណែសេចក្តីត្រង់នឹងសុំនឹងពាក្យដែលលោកអាចារ្យសួរនេះព្រោះពនាងកោតមីនឹងក្នុងវិន័យបិដកលេខ11នឹងគឺត្រង់ជលវៈនឹងរៀបរាប់អំពីពនាងកោតមីនឹងសុំព្រះបួសតែព្រះមិនឲ្យបួសលុះត្រាណាតែគោរពបដិបត្តិនៅគរុធរ8បានឲ្យបួសបើមិនបានទេតថាគតមិនឲ្យបួសទេដោយសារអីព្រោះស្ត្រីដែលចូលមកបួសក្នុងសាសនាគឺធ្វើឲ្យកាត់បន្ថយនៃការតាំងនៅព្រះសទ្ធម្មអ្នកដែលសម្ដែងអរហត្តផលត្រូវ1000ឆ្នាំដែលស្ថិតនៅកាលណាចូលទៅបួសត្រូវថយអស់500ឆ្នាំហើយហើយលោកឧបមាក្នុងបិដកវិន័យបិដកត្រង់ទំព័រ71 72មកហ្នឹងលោកឧបមាថាប្រៀបប្រមាណបីដូចជាបុរសដែលគ្នាតិចស្ត្រីគ្នាច្រើនរមែងបាត់ឆ្នាំងបាត់ចានបាត់កែវបាត់ពែងបាត់ក្អមអីយ៉ាងណាក្នុងសាសនាដូចគ្នាបុរសតិចស្ត្រីច្រើនចូលបួសអាឡ័យតែប្រចាំគ្នាញាតិញោមយើងអត់នៅបួសអញ្ចឹងមិនសូវអីទេញោមបើដល់បួសទៅភិក្ខុណីច្រើនទៅប្រចាំគ្នាអញ្ចឹងមែនណាញោមព្រះលោកថាអញ្ចឹងញោមអើយតើណាបែបនៅច្រើនទៅប្រចាំគ្នាបើថាប្រុសប្រុសតិចអត់អីទេហើយលោកព្រះលោកប្រៀបធៀបមួយទៀតលោកថាដូចជាសត្វក្រាញោមស្គាល់សត្វក្រាអានឹងស៊ីសន្ទូងស៊ីស្រូវស្គាល់ទេតើក្នុងវចនានុក្រមវាស៊ីក្រាសត្វក្រាណាញាតិញោមសត្វនឹងឯងវាស៊ីសន្ទូងស៊ីស្រូវបើវាអត់មានសត្វនឹងទេសន្ទូងស្រូវនៅល្អតែបើសត្វនឹងទៅហើយអាសន្ទូងស្រូវប្រុងបាន100បានតែ50ទេអញ្ចឹងឯញាតិញោមឬបីដូចជាសត្វដង្កូវដែលចូលទៅស៊ីស្លឹកតំណាំដូចជាស្ពៃដូចជាស្អីទាំងអស់ហ្នឹងដាំអត់មានសត្វទាំងអស់ហ្នឹងទេគឺសត្វហ្នឹងអត់ចូលទេគឺតំណាំហ្នឹងវានៅល្អតែសត្វហ្នឹងចូលហើយប្រុងល្អតែវាដកអាល្អហ្នឹងចេញខ្លះហើយសម័យព្រះភិក្ខុណីចូលបួសហ្នឹងបានជាព្រះអង្គទ្រង់ហាមមិនចង់ឲ្យបួសមិនមែនបានទេតែព្រះអង្គថាសាសនាហ្នឹងខាត់មិនឲ្យបួសទេឲ្យបួសត្រូវតែត្រូវមានលក្ខណ្ឌឲ្យត្រឹមត្រូវជាមួយព្រះគោរពនៅគរុធ8ហ្នឹងឲ្យច្បាស់បើមិនអញ្ចឹងទេព្រះសទ្ធម្មថយដោយសារអីព្រោះមាននារីខ្លះបួសទៅត្រូវគ្នាជាមួយភិក្ខុប្រុសញោម
មែនមានតែយើងឮម្ដងម្ដងអូលោកឥឡូវអាក្រក់សម័យព្រះហ្នឹងជាងយើងផងបឋជនណាញោមហើយមិនអាចឲ្យនៅឯណាឆ្ងាយជាងវិខុប្រោះប្រោះទៀតកាលណានៅឆ្ងាយពីវិខុប្រោះប្រោះពពួកចោរពពួកជើងខូចពពួកអ្នកដើរយប់ឡើងទៅចាប់រំលោភវិខុណីហ្នឹងទៀតញាតញោមអញ្ចឹងវាឲ្យសាសនាហ្នឹងវាទៅជាច្របុកច្របល់បើមានវិខុណីតើតែនៅវត្តជាមួយនឹងវិខុប្រោះប្រោះអញ្ចឹងបានព្រះអង្គសម្ដែងគរុធរ8ហ្នឹងការពារទុកឲ្យហើយបើទ្រាំបានបោះបើទ្រាំមិនបានមិនឲ្យបោះទេនាងកោតមីហ្នឹងកោសក់មកតាំងពីក្រុងកបិលពស្ត្រហើយធ្វើដំណើរដើរមកដល់កោដាគីរៈសាលានាព្រៃមហាវ័នក្រុងវេសាលីដើរសុតណាជាមួយសាកយាននី500នាក់ដើរថ្មើរជើងសុតកោសក់ហើយអាសំពត់ស្អីនេះផ្លាស់អស់ហើយស្អាតស្លៀកពាក់ទៅជាលក្ខណៈអ្នកបួសជាពាក់សជាអីចឹងទៅដល់អស់កម្លាំងកន្លែងហ្នឹងអង្គុយកន្លែងហ្នឹងតម្រាំដល់កោដាគារសាលាប្រឡាក់អស់សមោះដោយអ្នករត់ត្រីចឹងតើសុំព្រះបងមិនឲ្យបួសសុំម្ដងមិនឲ្យបួស2ដងមិនឲ្យបួស3ដងមិនឲ្យបួសយំទៅមកយំទៅរអនន្តអនន្តត្រូវជាក្មួយបកើតណែញោមតើអនន្តត្រូវជាក្មួយបោះនាងកោតមីហ្នឹងណាញោមអ្នកបរិបរពងតកូលព្រះហ្នឹងសរសៃសាលាយាយខ្ញុំបាទអញ្ចឹងកាលណាដែលសុំអនន្តអនន្តត្រូវជាក្មួយឲ្យអនន្តទៅអង្វរព្រះអនន្តក៏ទៅអង្វរព្រះអង្វរព្រះថាសំដែងធម៌ហ្នឹងថាបើបានឲ្យបួសតើតែគោរពនៅគរុធម៌8បើបានបានឲ្យបួសអនន្តក៏មកទូលពនាងវិញគឺព្រះសាស្តាអាត្មាបានផ្ដាំមកពនាងថាបើគោរពនៅគរុធម៌8បានឲ្យបួសបើមិនបានទេមិនឲ្យបួសទេក៏ពនាងថាបបិទ្ធលោកម្ចាស់គឺវាមិនអីអស្ចារ្យទេប្រៀបឧបមាដូចជាមនុស្សអ្នកនាំកំរងផ្កាអ្នកនាំគ្រឿងក្រអូបនាំការតាក់តែងខ្លួនរបស់ស្ត្រីហើយស្ត្រីនោះទៅទទួលអំពីដៃរបស់អ្នកនោះដោយសบายយ៉ាងណាខ្ញុំកណាទទួលនៅគរុធរ8នោះក៏ដោយសេចក្តីរីករាយដូចគ្នាតើបានបួសទៅញាតិញោមតើបានបួសទៅមុនគេក្នុងសាសនាពនាងកោតមីនេះបួសហើយបានសម្រេចព្រះអរហន្តីជាមួយនឹងនាងសាកយានីគឺស្រីស្នំដែលស្អាតស្អាត500នាក់ដែលធ្លាប់បំពេញបុណ្យជាមួយគ្នា500នាក់ហ្នឹងទៅបានព្រះបរមសាស្តាចារ្យព្រះអង្គទ្រង់គង់នៅក្នុងទីកោដាគិរិសាលាបានពន្យល់ប្រាប់អំពីបញ្ហារឿងការបដិបត្តិក្នុងព្រះសាសនាខបដិបត្តិដើម្បីធ្វើខ្លួនឲ្យចេញចាកអំពីកិលេសបដិបត្តិសម្ដែងធម៌ចប់ទៅក៏នាងកោតមីនិងភិក្ខុនៃ500ទៀតបានសម្ដែងព្រះអរហន្តីទៅព្រះអង្គក៏តែងតាំងពនាងក្នុងអេតតកៈកំពូលលើភិក្ខុនៃទាំងឡាយផ្នែកខាងដឹងរាត្រីវែងផ្នែកខាងយល់វែងផ្នែកខាងដឹងនៅរាត្រីហៅថារតញ្ញូដោយប្រាជ្ញាកោដញ្ញៈដែរអញ្ចឹងឯង
ក្នុងប្រវត្តិនោះឯងលោកបានលើកឡើងបញ្ជាក់ថាព្រះនាងបានប្រកាសរៀបរាប់នៅដំណើរតំណងសាច់រឿងខ្លួនឯងអំពីអតីតសន្សំបុណ្យក៏ប៉ុន្តែក្រោយពេលដែលបានបញ្ជាក់ហើយការដែលព្រះដ៏មានពភាកព្រះអង្គគង់នៅកោដាគិរសាលានាមហាវ័នក្រុងវេសាលីនឹងដដែលកាលនោះព្រះនាងកោតមីព្រះជន្មបាន120ហើយណាញាតិញោម120ចាស់នៅចាស់ហើយណោះ120រូបរាងព្រះអរហន្តីព្រះនាងកោតមីនឹងធ្លាក់ចុះហ្នឹងហើយធ្លាក់ចុះកម្លាំងក៏យ៉ាប់ស្អីស្អីក៏យ៉ាប់ភិក្ខុទាំងឡាយក៏ខ្លះមកសួរសពទុកព្រះនាងភិក្ខុណីហ្នឹងយ៉ាងម៉េចទៅការប្រព្រឹត្តនៅព្រហ្មចារ្យនឹងអាចនឹងធ្វើឲ្យជរូកាយនេះប្រព្រឹត្តទៅបានទៀតទេអ្នកម្នាងក៏បានទូលភិក្ខុប្រុសនឹងថាបបិទ្ធលោកម្ចាស់គឺប្រព្រឹត្តទៅបានពីព្រោះអីខ្ញុំកណាដែលមានរូបកាយនេះវាគ្រាន់តែជារូបកាយប៉ុណ្ណោះដែលឈ្មោះថាអស់កិលេសនិងតណ្ហាខ្ញុំកណាបានហើយហើយខ្ញុំកណានឹងលាចាកនៅអត្តភាពនេះព្រោះអត្តភាពនេះឯងមិនផ្ដាល់មកនៅសេចក្តីល្អសម្រាប់ខ្លួនឯងឡើយខ្ញុំហ្នឹងអត់ល្អខ្ញុំឮនាងកោតមីថាទេហើយកោតមីហ្នឹងស្មាអាក្រក់ស្រីស្អាតខ្ញុំស្អាតនោះវាហាស្អាតទេកូនស្ដាច់ណាមានដាននាងឈ្មោះសុលក្ខិណាគឺស្អាតដែរមានលក្ខណៈល្អស្អាតអញ្ចឹងសុសុល្អបិតាអញ្ជនៈនៅនគរទេវតហៈតបនាងពនាងបានបត់មកនាងរូបបណ្ណទាស្អាតដូចទៀតតែនាងថារូបនឹងមិនល្អរូបនឹងមិនប្រសើរញាតិញោមមើលទៅបានសុំឲ្យលោកម្ចាស់សំដែងធោផងខ្ញុំកណាចង់ស្ដាប់ពធភិក្ខុទាំងឡាយទូលថាបបិទ្ធព្រះនាងគឺព្រះដ៏មានវិភាកហាមមិនឲ្យសំដែងធម៌ក្នុងសំណាក់ភិក្ខុណីឡើយកាលណាភិក្ខុណាសំដែងធម៌នៅក្នុងសំណាក់ភិក្ខុណីត្រូវអបັດបាចិត្តិយៈចឹងភិក្ខុអត់បានសំដែងធម៌ទើបបានព្រះបរមសាស្តាចារ្យព្រះអង្គនិមន្តទៅបណ្ឌបាតក្រោយពីបណ្ឌបាតហើយព្រះអង្គក៏យាងមកកាន់ទីសំណាក់របស់ព្រះអរហន្តីកោតមីធេរីនឹងទៅឃើញព្រះអង្គនិមន្តទៅសបាយបតីក្នុងចិត្តហើយថ្វាយបង្គំព្រះអង្គដោយសេចក្តីជ្រះថ្លាទាំងខ្លួនឯងមានវ័យចាស់បើទាំងខ្លួនឯងមានវ័យចាស់ថ្វាយបង្គំដោយសេចក្តីជ្រះថ្លាហើយក៏បានទូលព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំម្ចាស់ចង់ស្ដាប់ពធណាស់ភិក្ខុដែលនិមន្តមកកាន់ទីនេះមិនហ៊ានសម្ដែងធម៌ទេព្រោះអីព្រះអង្គបានបញ្ញត្តិភិក្ខុសង្ឃអង្គណាសំដែងពធក្នុងសំណាក់នៃភិក្ខុណីត្រូវអបັດបាចិត្តិយៈដែលកាន់មកកាន់កន្លែងភិក្ខុណីសំដែងធត្រូវអបັດបាចិត្តិយៈដូច្នេះភិក្ខុគ្រប់ព្រះអង្គមិនហ៊ានសំដែងធទេព្រះអង្គទើបបានព្រះដ៏មានពភាកព្រះអង្គបានឱកាសប្រជុំភិក្ខុសង្ឃហើយក៏ត្រាស់ថាមនាលភិក្ខុទាំងឡាយចាប់ពីពេលនេះតទៅភិក្ខុសង្ឃអង្គណាសំដែងធម៌ក្នុងសំណាក់ភិក្ខុណីដែលមានអាពាធមិនត្រូវអាបត្តិទេណែញាតិញោមឯងភិក្ខុណីដែលមានអាពាធមិនអាចធ្វើបញ្ចង្គៈបដិស្ថានបានមិនអាចធ្វើអរិយាបាន
នៅលើក្រែក៏ដោយសម្ដែងធម៌មិនត្រូវអាបត្តិឡើយអញ្ចឹងបានឱកាសសម្ដែងធម៌បានស្ដាប់ធម៌រហូតដល់នាងមានកម្លាំងកាយត្រឹមត្រូវឡើងវិញក៏ចូលទៅកាន់សំណាក់ព្រះអង្គញាតិញោមថ្វាយអង្គមព្រះអង្គទូលព្រះអង្គសុំព្រះអង្គដើម្បីបរិណិព្វានញាតិញោមទៅសុំព្រះអង្គស្លាប់បរិណិព្វានហ្នឹងបានន័យថាលែងមានការកើតប៉ុន្តែយើងនិយាយស្រួលស្ដាប់តែទៅសុំព្រះអង្គដើម្បីលាព្រះអង្គហើយទៅដល់សំណាក់ព្រះអង្គថ្វាយអង្គមព្រះអង្គដោយព្រះនេត្រទាំងគូសម្លឹងបាញ់ទៅព្រះអង្គហើយបានលើនៅវាចាខ្លួនឯងថាបោះពិតព្រះអង្គដ៏ចម្រើនព្រះអង្គគឺជាបុត្ររបស់ខ្ញុំព្រះអង្គកាលពីមុនខ្ញុំព្រះអង្គគឺជាមេត្តារបស់ព្រះអង្គព្រះមេត្តាឆាព្រះអង្គតែព្រះអង្គក៏ជាបិតារបស់ខ្ញុំព្រះអង្គដែរដៃជើងមុខមាត់ដែលរស់រៀនមកដោយសារតែខ្ញុំព្រះអង្គបំបៅទៅដោយទឹកខ្សៃញាតិខ្ញុំស្គាល់ទឹកខ្សៃទេនឹងបើស្គាល់ស្រួលនិយាយគ្នាទេដែលរស់បានមានដៃមានជើងមានសាច់ឈាមដោយសារតែខ្ញុំព្រះអង្គបានបំបៅនៅទឹកខ្សៃថ្លៃព្រះអង្គតែព្រះអង្គក៏បានបំបៅនៅទឹកខ្សៃគឺព្រះធម៌នោះសម្រាប់ខ្ញុំព្រះអង្គដែរជួសថាខ្ញុំព្រះអង្គដែលព្រះអង្គត្រូវជំពាក់គុណខ្ញុំព្រះអង្គមិនមានឡើយអញ្ចឹងយើងគិតមើលបនាងថាបនាងគឺជាមេត្តារបស់ព្រះអង្គតែព្រះអង្គក៏ជាបិតារបស់ខ្ញុំព្រះអង្គដែរបានន័យថាម៉េចខ្ញុំបិតាធរគឺកាលមុនពនាងនឹងជាមេដាចិញ្ចឹមបីបាច់រក្សាមកតែឥឡូវព្រះអង្គក៏ជាបិតាខ្ញុំព្រះអង្គដែរបានន័យថាបិតាវិវត្តដាក់ដែលបានពន្យល់បានបង្ហាញបានសម្ដែងធរបានទូលមានធរដែលសម្រេចធរដោយសារតែបិតានឹងបើអត់មានព្រះបិតាវិវត្តដាក់ពនាងមិនបានសម្ដេចធម៌ទេឃើញទេញាតិញោមអានឹងអញ្ចឹងអកកាលដែលនៅតូចខ្ញុំព្រះអង្គបានបំបើទឹកខ្សៃថ្វាយព្រះអង្គតែព្រះអង្គក៏បានបំបើទឹកខ្សៃគឺពធរដល់ខ្ញុំព្រះអង្គដែរកាលពីមុនខ្ញុំព្រះអង្គមិនបានយល់ច្បាស់នៅធម៌ទេកាលពីមុនខ្ញុំព្រះអង្គមិនបានក្រេបជញ្ជក់នៅឲ្យជារស់ដែលកើតចេញមកអំពីព្រះសទ្ធម្មទេតែក្រោយពេលដែលខ្ញុំព្រះអង្គបានបព្វជិះហើយខ្ញុំព្រះអង្គបានយល់ធរបានដឹងធរក្នុងសំណាក់ព្រះអង្គនេះគឺព្រះអង្គនឹងឯងគឺជាអ្នកបំបើនៅទឹកខ្សីគឺព្រះធរដល់ខ្ញុំព្រះអង្គតើពលរៀបរាប់អញ្ចឹងភិក្ខុនៃដែលជាប្រធជនណាខ្ញុំទៅតាមពនាងនឹងនាំគ្នាយំចេះលឺតលាព្រះអង្គហើយដោយតំណងកំសត់យំបើព្រះអរហន្តមានតែយំអីតែប្រធិជននាំគ្នាយំសោកស្ដាយពនាងព្រមទាំងពពួកនៃឧបាសិកាញាតិញោមឧបាសិកានឹងច្រើនមកជុំគ្នានាំគ្នាយំសោកស្ដាយពនាងពេលហ្នឹងពនាងពជន120ហើយបើស្ដាយពនាងដែលព្រនាងនឹងបរិណិព្វានចោលយើងគ្រប់គ្នាទៅបានពនាងកោតមីនឹងឯងក៏បានទូលមានចំពោះភិក្ខុនៃប្រធិជននិងឧបាសិកាទាំងឡាយថារូបរបស់ខ្ញុំនឹងត្រូវបែកធ្លាយរូបនេះឯងគឺជាសម្បុកនៃរោគមិនមែនជាទីប្រាថ្នាមិនមែនជាទីពេញចិត្តមិនមែនជាទីណែបណិតឡើយការជួបគឺរំលែងព្រាត់ទៅវិញជាធម្មតាម្ល៉េះសម្បីតែព្រះសម្មាសម្ពុទ្ធជាបរមគ្រូរបស់យើងក៏ព្រះអង្គនឹងត្រូវបរិណិព្វានដូចជាខ្ញុំចឹងដែរ
មានយំអីលឺដែរហ្នឹងឯងព្រះនាងកោតមីផ្ដាំមកអញ្ចឹងហើយមើលឥឡូវមើលរូបខ្លួនឯងមើលសម្បុករោគទៅសពថ្ងៃហើយស្គាល់សម្បុកនៅសពថ្ងៃសម្បុករោគបាទអូបើនិយាយពីរោគរាប់អស់ទេចាក់ក៏រោគកោសោតរោគកោឃានរោគកោជីវហារោគកោណាញាតិយងសរោគកោទាំងអស់គ្មានរោគជ្រូកមួយទេតើនិយាយពីរោគហ្នឹងរោគទាំងអស់សំបីតែឃ្លានដៃហ្នឹងរោគឃ្លានដែរណាញោមការប្រច័ណ្ឌហ្នឹងរោគប្រច័ណ្ឌដែរណាការច្នៃហ្នឹងលោរោគច្នៃណាណាការខឹងហ្នឹងរោគខឹងដែរសរោគដែរញាតិយងហើយជីវិតនេះឯងក៏រំលែងដល់នៅទីបំផុតគឺសេចក្តីស្លាប់ដូចគ្នាជួបហើយព្រាត់ព្រាត់ហើយជួបវាជារឿងធម្មតាមែនទេញាតិញោមមើលមកគ្នាហើយទៅយើងចិត្តព្រាត់គ្នាហើយញោមណាញោមណាបើមើលមកគ្នាហើយទៅមិនយូរទេយ៉ាងច្រើន60ឆ្នាំអីទៀតទៅអស់តើយើងមិនអាចកំណត់ជាក់លាក់បានហើយពនាងកោតមីនឹងបានផ្ដាំទៀតថាចូលគាត់បីជាអ្នកប្រឹងព្យាយាមមកហើយក្នុងថ្ងៃនេះចូលជាអ្នករក្សាសេចក្តីមិនប្រមាទឲ្យហើយកាលណារក្សាសេចក្តីមិនប្រមាទបានហើយកាលណាព្យាយាមដល់កម្រិតហើយអ្នកនឹងស្វែងរកនៅទីរំលត់ទុកឃើញហើយចាស់ញោមវិញព្យាយាមហើយនៅព្រះសម្មាសម្ពុទ្ធដែរញោមព្រះអង្គឧបមាជីវិតតើជីវិតនឹងមាន7ប្រការក្រណព្រះអង្គឧបមាជីវិតមួយដូចជាទឹកសន្សើមអញ្ចឹងតើហេតុអីបានថាទឹកដូចជាទឹកសន្សើមជីវិតហ្នឹងទឹកសន្សើមពេលយប់វាសើមវាជាប់ជាមួយនឹងស្លឹកឈើតែដល់ពេលបើកថ្ងៃមកតើទឹកសន្សើមវាទៅណាបាត់វាស្ងួតបាត់ជីវិតអញ្ចឹងដែរកាលដែលត្រូវការកាលដែលរីករាយកាលដែលបានទ្រព្យរបស់កាលដែលបានទ្រព្យសម្បត្តិហាក់បីដូចគ្មានណាដល់ខ្ញុំទេហាក់បីដូចមានតែខ្ញុំអញ្ចឹងតែដល់អាម៉ាច់ជក់មកដាច់មាត់ទៅបាត់ឈឹងអស់អីអួតបាត់ណាស់ញោមណោះវាដូចទឹកសើមអញ្ចឹងកាលមិនទាន់មានពលិលព្រះអាទិត្យមកមានអីសើមជាប់ទន្សាយដើរបានផឹកតែទឹកសើមជាប់ហ្នឹងតែដល់បើកថ្ងៃមកមានអីអួតទៀតមនុស្សយើងអួតតែនៅពេលមានអាយុមានជីវិតទេតែតម៉ាច់ជក់មកហើយអស់អីអួតដែរញោមទាញអីខ្លះមកអួតម៉ាច់ជក់ទាញដៃអ្ហ៎ដៃខ្លាំងអ្ហ៎អួតម៉ាច់ជក់មិនអួតបានទាញភ្នែកអ្ហ៎អួតមិនបានទាញកន្លែងណាអួតបានអត់បានហើយឡើងមកចំណែនឡើងមកជេរគេដូចមុនណាអត់បានទាំងអស់នឹងឯងដែរព្រះបរមសម្ពុទ្ធព្រះអង្គទ្រង់លើកឡើងថាជីវិតនឹងឯងគឺដូចជាដំណក់នៃទឹកសន្សើមអញ្ចឹងទី2ជីវិតគឺដូចជាក្រពែងទឹកស្គាល់ក្រពែងទឹកទេអាហ្នឹងមិនវិញខ្ញុំក្រពែងទឹករួចព្រួចអ្ហ៎តើពុះព្រួចព្រួចកប៉ែងទឹកហ្នឹងលោកឧបមាថាកាលណាធ្លាក់ទៅលើផែនដីហើយរមែងបាត់ឈឹងកប៉ែងទឹកហ្នឹងណាញោមអាព្រួចហ្នឹងដែលញោមថាព្រួចបាញ់មិនហ្នឹងមកតក់ហ្នឹងធ្លាក់ទៅលើផែនដីវានៅទៀតទេពេលហួតហែងបាត់ឈឹងយ៉ាងណាមិញជីវិតហ្នឹងក៏ដូចគ្នានៅរស់ឆ្លោះគ្នាដដើមគ្នាវាយកាប់ចាក់គ្នាតទីបំផុតដល់ពេលស្លាប់ទៅឲ្យមកឆ្លោះគ្នាទៀតឲ្យមកចង្អុលគ្នាទៀតបើកភ្នែកនឹងឲ្យជួយមើលទៀតមិនខ្ចីឃើញទៀតញាតិញោមតិចមិនខ្ចីលឺទៀតជេរមិនជេរទៅមិនខ្ចីលឺញាតិញោមអើយអត់លឺហើយធ្វើម៉េចទៅទួតអីទៀត
អត់អីអួតទេណាញាតិញោមណាជីវិតទី2ដូចជាឈើច្រាត់ដែលច្រាត់ទៅក្នុងទឹកដកមកបាត់យ៉ាងណាជីវិតដូចគ្នាអញ្ចឹងមកប្រព្រឹត្តភ្នែកបាត់លឿនណាស់ញាតិញោមដូចឈើច្រាត់ដែលច្រាត់ទៅក្នុងទឹកដកមកវិញគឺរមែងមិនឃើញដូច្នោះដែរវាលឿនអញ្ចឹងជួបគ្នាហ្នឹងស្អែកឡើងស្លាប់ក៏មានណាស់ណាញោមវាលឿនអញ្ចឹងជួបថ្ងៃហ្នឹងខានស្អែកឬខែក្រោយបាត់ចោលគ្នាក៏មានដែរជួបថ្ងៃហ្នឹងឆ្នាំក្រោយលែងនៅទៀតក៏មានដែរណាស់ញោមនិយាយណោះអត់មាននៅអត់មានឋិតថេរអត់មានប្រកាសអីទេដូចជាឈើច្រត់ដែលច្រត់ចុះចុះទៅក្នុងទឹករមែងមិនឃើញស្នាមក៏ដូចឆ្នោះដែរជីវិតមួយទៀតដូចជាទឹកដែលហូរចាក់ពីលើភ្នំមកអញ្ចឹងរមែងនាំនៅសម្រាមនាំនៅមែកឈើនាំនៅលំអងធូលីដែលហូរចាក់ពីលើភ្នំរមែងចូលទៅកាន់ទន្លេយ៉ាងណាជីវិតដូចគ្នាអញ្ចឹងកាលណាស្លាប់ទៅហើយនាំយកទៅទាំងអស់បើនាំយកទៅទាំងអស់នាំយកទៅទាំងអំពើល្អនិងអំពើអាក្រក់យកទៅទាំងអស់មិនមាននរណាមួយទុកអំពើល្អអាក្រក់នៅបានទេទៅទាំងអស់តែបើយើងអត់ឆ្លាតយើងយកតែអំពើអាក្រក់ទៅទេសុំបញ្ជាក់ថាទៅកន្លែងថោកទាបតែបើយកល្អបានសុំបញ្ជាក់ថាទៅកន្លែងសុគតិភពណាញោមណាឮដែរញាតិញោមឮអត់ជីវិតមួយទៀតគឺប្រៀបបីដូចជាអ្នកដែលមានកម្លាំងស្ដោះទឹកមាត់ស្ដោះទៅដោយលឿនយ៉ាងណាស្ដោះទៅដោយធូរយ៉ាងណាជីវិតនឹងក៏ដូចគ្នាដែរវាទៅដោយរហ័សក៏ដូចគ្នាដែរឃើញទេញាតិញោមមានច្រើនប្រភេទណាព្រះលោកឧបមាមួយទៀតជីវិតដូចជាដុំនៃសាច់ដែលចំអិនហើយចិនខ្លះខ្លោចទៅខ្លះមិនសូវខ្លោចនៅឆៅទៅខ្លះក៏ល្មមហូបទៅជីវិតវាមានការជូរចត់បានសบายទៅអត់បានកើតទុក្ខទៅបានក៏ដោយបានក៏ដោយក៏មិនកើតទុក្ខទៅក៏មាននៅក្មេងទៅសบายឲ្យរឿងចង់បានទៅចាស់ទៅកើតទុក្ខឲ្យរឿងឈឺចឹងទៅមែនទេញាតិញោមវាមានគ្រប់រសជាតិអញ្ចឹងអញ្ចឹងបានតែជីវិតដូចជាចំណិតនៃសាច់ដែលបានអាំងអញ្ចឹងមួយទៀតទី7ជីវិតដូចជាគោដែលគេដេញទៅកង្វៀលអញ្ចឹងព្រះប្រងសំដែងកង្វៀលគោគៀងគោទាំងឡាយដោយអាជ្ញាគឺដំបងឬរំពាត់យ៉ាងណាមិញជីវិតនឹងឯងក៏ត្រូវតែជារៀននឹងមកជក់គៀងទៅអញ្ចឹងដែរអញ្ចឹងជីវិតដោយការគៀងគោទៅអញ្ចឹងហើយយើងវាតែងជួបអីខ្លះពេលដែលពួកនេះកង្វៀលគៀងគោទៅតែបើគិតទៅច្បាស់ធរហ្នឹងយើងដូចគោអញ្ចឹងណាញោមទាំងញោមទាំងអាត្មាហ្នឹងណាដូចគោចាហេតុអីកាលណាដេញដេញទៅវាគោហ្នឹងវាស៊ីតំណាំគេអ្នកកង្វៀលគោតមម៉ាំងត្រង់ភ្លឹងស៊ីស្រូវគេតមម៉ាំងត្រង់ភ្លឹងទៅដល់កន្លែងឲ្យស៊ីស៊ីមកសរីស៊ីឆ្អែតហើយគិតស្មានតែបានស្រួចខ្លួនតើឆ្អែតគេទៅគៀងមកវិញចូលក្រលកោតដែរឃើញទេញាតិញោមយ៉ាងណាមិញជីវិតមនុស្សអញ្ចឹងដែរដើរដើរទៅចំមកឈឺក្បាលជង្គង់ឈឺម្លែទៅត្រូវគេវាយមកម៉ាំងត្រូវឈឺម្លែទៅណាញោមណោះគៀងគៀងទៅថ្ងៃខ្លះត្រូវចកេះម៉ាំងឈឺចកេះទៅធ្លាប់ឈឺចកេះអត់ថ្ងៃខ្លះពេលដែលគៀងគៀងទៅយើងមិនដឹងខុសអីអ្នកកវីកោតមម៉ាំងក្បាលឈឺក្បាលទៅដល់ឡពេលទៅដល់អាឡៃរកទទួលទានសបាយអាឡៃដែលសបាយនឹងចង់បានណោះស្មៅក៏ខ្ចីល្អរសជាតិក៏វាឆ្ងាញ់ទាញយកគិតទៅបានគ្រប់គ្រាន់
គិតទៅរួយខ្លួនដល់ម៉ោងពេលវេលាអ្នកកង្វៀលកូនគេទៅដេញកូននោះត្រឡប់មកជុលក្រលកូនវិញយ៉ាងណាមិញកំពុងតែរកបានរកបានតែវាភ្លេចនឹកឃើញតែយើងមកដល់ពេលទៅហ្នឹងញាតិញោមគេត្រូវតែគៀងត្រឡប់មកវិញហើយណែបើគិតតែសពសពទៅដូចយ៉ាប់ហ្នឹងយើងតាមធរហ្នឹងណាញោមណោះដោយគោអញ្ចឹងយើងគិតមើលទៅឥឡូវចិត្តដល់ពេលគេដេញចូលក្រោះគោវិញហើយចិត្តដែរតែមកវិញលើកនេះតាតាគេឲ្យហូបមកឆ្អែតហើយនៅអញញ៉ៃទៀតដាក់ហើយដាក់ម្ដងក្បែរទៅវិញនោះញោមតម្រាំដល់ក្រោលគោដល់ក្រោលគោមើលតាមិនចូលតមម៉ាំងផ្លុកស្មងហើយតម៉ាំងហើយកូនយំពេញភូមិម៉ែទាំងអស់នេះគឺលើកឡើងសម្រាប់បច្ចៈជូនញាតិញោមថាជីវិតនឹងវាអញ្ចឹងព្រះនាងកោតមីញោមបានទូលមានកុំយំអីកុំស្ដាយអីការជួបវាតែងតែប្រត់គ្នាអញ្ចឹងពីណាមួយដែលជួបហើយប្រត់តែគួរគាត់បីប្រឹងជំនះកំចាត់បងនៅកិលេសនិងតណ្ហាគឺប្រកបដោយការព្យាយាមហើយនឹងសេចក្តីមិនប្រមាទដែលតាំងមាំកាលណាអ្នកទាំងអស់គ្នាធ្វើបានសេចក្តីសុខនឹងការរួចចាក់ទុកប្រកបមានដល់អ្នកហើយលោកអាចារ្យឆឹងកានក៏គាត់បានសរសេរមួយថាការលុតដៃថែមពិតជាងាយជាងពិតឯការទូលមានចិត្តមិនងាយសោះទេគ្មានមិត្តសពបុរសស៊ូនៅទំនេរសពចិត្តខ្ញុំគេកុំខ្ញុំតណ្ហាខ្ញុំអើយមកថាតាមលោកមួយថាតាមលោកហ្នឹងខ្ញុំណាការលុតដៃថែមពិតជាងាយជាងពិតការទូលមានចិត្តមិនងាយសោះទេគ្មានមិត្តសពបុរសសູ້នៅទំនេរសុកចិត្តខ្ញុំគេកុំខ្ញុំតណ្ហាអនុមោទនាចាំបានណាតនេះចង់បញ្ជាក់ថារឿងដៃថែបរឿងអីទាំងអស់វាមិនខុសអីពីមនុស្សអ្នកធ្វើទេវាស្រួលទេធ្វើជាកបិតក៏បានបថៅក៏បានចោកាត់ក៏បានញញួរក៏បានតែរឿងទូលមានចិត្តងាយដោយដៃថែបទេញោមបបាក់ទូលមានណាស់ហើយចិត្តនេះឯងដែលថាឲ្យចិត្តនេះព្យាយាមព្យាយាមដល់កំណត់ក៏ចិត្តមិនងាយដែរញោមធ្លាប់ដកបាត់ពិសោធន៍ខ្លួនឯងហើយចិត្តខ្លួនឯងហ្នឹងញោមសំបីតែចិត្តហ្នឹងវាក្បត់ខ្លួនយើងដែរយើងគិតមើលគិតតែស្អែកចង់ហូបសឡមជូទៅដល់ផ្សារដូរម៉ូតជូវិញទៅទៅឆាក៏មានគិតតែចង់ទៅវត្តដល់ថ្ងៃសិលលែងបានទៅក៏មានគិតតែមកស្ដាប់លោកទេតដល់ថ្ងៃលោកទេត្រូវកូនត្រូវចៅគេរវល់អញ្ចេះអត់បានមកក៏ទៅបានមែនទេញាតិញោមចិត្តថ្ងៃខ្លះកុហកយើងនៅស្ដាប់លោកទេហ្នឹងកុហកយើងទៀតតាមស្រួលខុសទៅដល់ណាដល់ណីក៏តែមានដែរអញ្ចឹងឯងទាំងអស់នឹងឯងដែលថាបបាក់ទូលមានចិត្តគឺបបាក់ណាស់ហើយគ្មានមិត្តសពបុរសស៊ូនៅទំនេរសុខចិត្តខ្ញុំគេប្រសើរជាងខ្ញុំតណ្ហាខ្ញុំតណ្ហារាប់ម៉ឺនរាប់កោតជាតិខ្ញុំគេអាចមានតែត្រឹមមកតំណាក់កាលមកតំណាក់កាលទេតែខ្ញុំតណ្ហានេះគឺខ្ញុំរាប់ជាតិខ្ញុំជាមួយកិលេសខ្ញុំជាមួយតណ្ហាខ្ញុំជាមួយខណ្ឌ5នេះគឺប្របាក់ណាស់ញាតិញោមតនាងកូនតមីផ្ដាំមកអញ្ចឹងហើយក៏ព្រះបរមសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់តបម្នាងនាងម្នាងនាងកោតមីចូលពនាងមុននឹងបរិណិពានសំដែងនៅសេចក្តីអស្ចារ្យ
ដើម្បីឲ្យអ្នកទាំងឡាយគេបានឃើញភាពអស្ចារ្យដែលជាភាពប្រសើរនេះពេលចុងក្រោយនេះផងទៅបានហោះទៅកាន់អីដោអាកាសខ្ញុំព្រះនាងកោតមីនោះណាហោះទៅកាន់អីដោអាកាសហោះទៅអីដោអាកាសបំបែងភាកសុទ្ធតែភិក្ខុណីទាំងអស់នៅលើអាកាសនេះយោតែមួយទេបំបែងគ្រប់ភិក្ខុណីពីពេញមេឃអណ្ដែតរហូតដល់ឋានព្រំមុជចុះក្នុងដីបាត់រហូតដល់នរកងើបមកវិញរហូតដល់ឋានព្រំហើយបំបែងរាប់ម៉ឺនរាប់រយរាប់កោតនៃភិក្ខុណីគឺព្រះនាងកោតមីរហូតមកដល់សាលតែមួយវិញចុះឡើងថ្វាយអង្គមព្រះអង្គទៅលើមកវិញចុះថ្វាយអង្គមព្រះរហូតដល់នាងសាកិយានីជាព្រះអរហន្តីគ្រប់ព្រះអង្គនឹងក៏សម្ដែងរិទ្ធដូចគ្នាអញ្ចឹងដែរហើយដល់កាលវេលាក៏បំបែកនៅខណ្ឌទាំងឡាយនោះនៅរូបរបស់នាងនោះចូលព្រះបរមនិព្វានទៅមកដល់ពេលនេះឈ្មោះថាការកើតរបស់ព្រះនាងបជាប្រទេសកោតមីថេរីលែងមានទៀតហើយចូលទៅនិព្វានបាត់ហើយសូមអនុមោទនីរឿងរបស់ព្រះនាងកោតមីនៅមានភាកបន្តទៀតសូមស្លេះសិនណាញោមណាហ្នឹងហើយព្រោះអីចឹងប៉ណ្ណឹងចោះការសម្ដែងធម៌ប្រវត្តិរបស់ព្រះនាងកោតមីមានចំណុចលើលោះខ្វះខាតយ៉ាងណាយ៉ាងណាសូមប្រគល់ម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ព្រះមេត្តានិងមេត្តាអធិស្ស្រ័យអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណាតមកភៀបអ្នកសម្ដែងវធផងមុននឹងចប់ធម៌ទេសនាសូមលើកបុណ្យកុសលម្បាលមែនប្រគេនប្រគល់ម្ចាស់គ្រប់ព្រះអង្គជូនញាតិញោមជាពិសេសញោមម៉ែនសាវេតដែលបានទទួលមរណភាពគ្រប់7ថ្ងៃសូមទទួលត្រេកអរបុណ្យកុសលកូនចៅប្រុសស្រីបានធ្វើទឹកជូនប្រគល់ម្ចាស់ញាតិញោមទាំងអស់សូមបានជាសុខក្នុងសាសនាទីបំផុតនៃជាតិសូមអស់អសវៈធម៌ដល់ព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនីអនុមោតនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃិពេនៈសមត្តាធរទេសនាសម្ដែងអំពីប្រវត្តិរបស់ព្រះនាងបជាបតិកោតមីថេរីសន្និមត់ថាស្លេះប៉ុណ្ណេះសិនអេវាំងសូមអនុមោទនីនិមោទស្សៈទុគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោទស្សៈទុគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោទស្សៈទុគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទោអរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបោងផ្គងអញ្ជលីគោរពនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃបត្រៃរតគឺពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលបានស្ដាប់ឮសំឡេងព្រះធម៌នាវេលាឱកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងដល់ពងពោះអំពីខ្ញុំព្រះករុណាហរគីជេវន្តរាយាចៈឧបានាជេឧបតវីពុទ្ធាទីអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះ
ក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសណ្ដានទឹកបតីប្រគន់ចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាសជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឥតោបរិញ្ញធម្មង្ទេសិសាមិទីតីអំពីការគោរពធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះក៏តម្រូវដល់រូបខ្ញុំព្រះករុណាថ្មភិមនិងរតនានៅព្រះធម៌ទេសនាដើម្បីសំដែងប្រគេនចាច់ជន់ចំពោះប្រគន់ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវេលារសៀលនេះគឺជារសៀលថ្ងៃពុទ្ធ100ខែផល្គុនឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនៅថ្ងៃទី27ខែមិនិលឆ្នាំ2013កម្មវិធីបុណ្យនេះប្រពំនៅនឹងគេហដ្ឋានរបស់ឧបាសកជាប៉ប់ឧបាសិកាជុំនៅស្ថិតនៅនឹងភូមិថ្មគោលឃុំសំបូរស្រុកសំរោងតងខេត្តកំពង់ស្ពឺចាស់ទៀនប្រធានផ្ដើមបុណ្យគឺមានអ្នកស្រីរស់សុហៀងនិងលោកគូកំលីព្រមទាំងបុត្រលោករស់សរឿននិងអ្នកស្រីចិត្តចន្ទីព្រមទាំងបុត្រអ្នកស្រីរស់សុកឿននិងលោកអឿនឡៅព្រមទាំងបុត្រលោករស់សុកគង់និងអ្នកស្រីសឿងវណ្ណឿនព្រមទាំងបុត្រលោករស់សុកគីមនិងអ្នកស្រីយូចន្ទាព្រមទាំងបុត្រទាំងអស់គ្នាមានសទ្ធាជ្រះថ្លាប្រពផ្ដើមធ្វើពិធីបុណ្យចម្រើនព្រះជន្មជូនចំពោះដល់លោកឪពុកជាប៉ុកអ្នកម្ដាយជំនៅនិងឧបាសិកាជំនួនព្រមទាំងអតិកុសលចំពោះបុព្វការីជនទាំង7សន្តានដែលបានលះលោកនេះទៅកាន់លោកខាងមុខហើយក៏ម្ចាស់ទៀនប្រធានផ្ដើមបុណ្យរតនានិមន្តខ្ញុំកណាថ្មភិបដល់ជាធម្មកថាសម្ដែងធម៌ទេសនាចែកប្រគេនជូនប្រគន់ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ស្ដាប់ជាធម្មទានសម្រាប់ញាតិញោមអ្នកស្ដាប់នៅទីនេះព្រមទាំងញាតិញោមពុទ្ធបរិស័ទបានស្ដាប់ពធតាមរយៈប៉ុស្តិ៍វិទ្យុផងដែរបុណ្យនេះគឺជាបុណ្យចម្រើនព្រះជន្មជូនលោកឪពុកជូនអ្នកម្ដាយហើយនិងឧបាសិកាជំនួនឯណាទៅលោកតាប៉ុកមួយណាតបានតបបាត់ហ្នឹងហើយតហើយលោកយាយនៅហ្នឹងតជើងកុយចាស់ខ្ញុំណាលោកយាយនួនហ្នឹងមិនរួចទេតតែថ្មិញតណាអស់ហើយតហ្នឹងហើយជើងកុយចាស់ខ្ញុំណាតអញ្ចឹងកូនចៅបានធ្វើពិធីបន់ជូនហើយក៏បានដាក់តុកពីមុខខានឃើញមុខអ្នកដើមបន់តែតាមអីទេ
ថ្មពួនពួនទេទៅញោមមើលមិនឃើញទេណាញោមណាហ្នឹងហើយដូចក្នុងបោះវត្តសុអញ្ចឹងញោមស្ដាប់ឮតែមិនឃើញមុខលោកបន្ទាប់ក្នុងថ្ងៃនេះគឺដែលប្រព្រឹត្តទៅនៅនឹងទឹកដីនៃភូមិថ្មកូលថ្មលឺថ្មកូលស្មារតីបាត់ដបងអីតាថ្មកូលនៅនឹងសំរោងតងខេត្តកំពង់ស្ពឺតាមពិតទៅកូនចៅប្រុសស្រីទាំងអម្បាលម៉ានដែលជាកូនល្អដែលជាកូនកតញ្ញូកតវេទីបុគ្គលគឺជាអ្នកប្រព្រឹត្តទៅក្នុងការដឹងគុណចំពោះមាតាបិតាចំពោះលោកអ្នកមានគុណដែលធ្វើបំណាច់មកលើយើងមុនហើយក៏លើកឡើងនៅសេចក្តីល្អទាំងអស់នោះមកប្រកាសប្រាប់ចំពោះពុទ្ធបរិស័ទចំពោះញាតិមិត្តហើយក៏និមន្តដល់ទៅប្រសង់ដើម្បីចូលរួមពិធីបុណ្យថាបុណ្យនេះគឺជាបុណ្យចម្រើនព្រះជន្មជូនចំពោះដល់មាតាបិតាខ្ញុំសូមអញ្ជើញទៅទទួលបុណ្យចែកបុណ្យជាមួយខ្ញុំផងអញ្ចឹងគេអញ្ជើញយាយមកតាតាមកហ្នឹងគឺគេអញ្ជើញមកដើម្បីចែកបុណ្យឲ្យដែលបានអញ្ជើញមកហ្នឹងណាខ្ញុំនឹងគឺដើម្បីចែកបុណ្យឲ្យបើតែរឿងចែកឲ្យវាមិនខុសពីរឿងចែកលុយចែកកាក់ទេបើមិនរូតរះអត់បានទេណាញោមណាយ៉ាងណាមិញបុណ្យគេចែកឲ្យគេជូនប៉ុន្តែត្រង់ថាយើងចង់បានអាហ្នឹងរឿងរបស់ញោមទេមិនមែនរឿងរបស់អ្នកដើមបុណ្យទេព្រោះអ្នកដើមបុណ្យធ្វើបុណ្យហើយចែកបុណ្យហើយបាននិមន្តលោកមកទេហើយអញ្ជើញយាយអញ្ជើញតាមកស្ដាប់លោកទេដោយសារអីម្ចាស់បុណ្យហ្នឹងចែកបុណ្យឲ្យតែឥឡូវហ្នឹងគាត់តែអង្គុយស្ងៀមហើយស្ដាប់លោកទេទៅបានបុណ្យណែបើម្ចាស់បុណ្យនេះបានយ៉ាប់ណាមួយភ្ញៀវមកណាមួយទទួលភ្ញៀវជួលរោងគេមកណាមួយក៏គិតលុយទទួលភ្ញៀវក៏គិតលុយចានបាត់ក៏គិតលុយកៅបីក៏គិតលុយចង្ហាន់លោកក៏គិតលុយប្រគេនលោកក៏គិតលុយមីក្រូក៏គិតលុយអញ្ចឹងគាត់នឹងពិបាកចប់ពេលយើងអត់ពិបាកអីទេមកអង្គុយយកតែបុណ្យសុទ្ធតែហ្មងណាញោមមែនទេញោមមែនអត់ហើយបើថាមកដល់អង្គុយយកបុណ្យសុទ្ធឲ្យអត់ទៀតនឹងខ្មាស់គេហើយញោមបើខ្មាស់គេហើយខំមកឲ្យអត់បានបុណ្យទៀតបុគ្គលដែលគួរសរសើរព្រះបរមសាស្តាចារ្យជាអង្គម្ចាស់ដែលព្រះអង្គទ្រង់ត្រាស់សរសើរចំពោះកុលបុត្រណាដែលមានធម៌5យ៉ាងញាតិញោមចាំស្ដាប់ណាកូនប្រុសស្រីគ្រប់រូបនឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សរសើរតែកូនល្អសរសើរថាជាបុត្រធីតាដ៏ប្រសើរទី1គឺជាអ្នកដែលស្ថិតនៅក្នុងអាវាតរបស់លោកអ្នកមានគុណទី2គឺជាអ្នកចេះចិញ្ចឹមថែរក្សាបីបាច់លោកអ្នកមានគុណទី3គឺមិនទំលាយក៏ទំលាយពូជពងវងតកូលរបស់លោកអ្នកមានគុណទី4ជាអ្នកមានសទ្ធាទី5គឺជាអ្នកមានសិល
5យ៉ាងនេះព្រះសម្មាសម្ពុទ្ធព្រះអង្គសរសើរក្នុងព្រះសតនបិដកអង្គុត្តរនិកាយបញ្ចកនិបាតណាញាតិញោមណានឹងព្រះអង្គសរសើរថាកុលបុត្រណាដែលជាអ្នកស្ថិតនៅក្នុងអាវាតរបស់លោកអ្នកមានគុណស្ថិតក្នុងអាវាតហ្នឹងស្ថិតនៅយ៉ាងម៉េចតើនៅក្នុងហ្នឹងយ៉ាងម៉េចថាអត់ទេគឺរស់ដែលស្ដាប់បង្គាប់លោកអ្នកមានគុណស្ដាប់ការទូលមានរបស់លោកអ្នកមានគុណជាតួអាងដោយលោកយាយវិសាខាកាលដែលមិនទាន់ទៅនៅផ្ទះស្វាមីត្រូវឪពុកនឹងម្ដាយនឹងទូលមានព្រៀនប្រដៅច្រើនសពមុខហើយឧបាសិកាវិសាខាក៏ស្ថិតនៅក្នុងអាវាតរបស់លោកឪពុកគាត់ដែលទូលមានដែលព្រៀនប្រដៅឲ្យទៅនៅផ្ទះខាងគេនឹងធ្វើយ៉ាងម៉េចយ៉ាងម៉េចហើយគាត់ក៏គោរពប្រណិប័តតាមអាវាតនឹងទៅឃើញតែល្អរបស់គាត់រហូតមកញាតិញោមយើងចឹងដែរទោះបីយើងកើតមិនទាន់ព្រះប៉ុន្តែយើងបានស្ដាប់ពាក្យពេចន៍របស់ព្រះពាក្យពេចន៍របស់ព្រះដែលបឋមកថាលោកលើកឡើងមកទេឲ្យស្ដាប់ស្ថិតនៅក្នុងអាវាតរបស់លោកអ្នកមានគុណនឹងស្ថិតដូចម្ដេចជាទូទៅលោកអ្នកមានគុណគ្រប់រូបញាតិញោមមិនដែលទូមានកូនឲ្យអាក្រក់ទេមែនទេញាតិញោមមិនដែលទូមានកូនឲ្យអាក្រក់ទេតែងទទួលមានកូនល្អឲ្យកូនខំរៀនឲ្យកូនខំធ្វើល្អទោះបីខ្លួនឯងមិនដែលចេះអសរក៏ចេះទូលមានកូនឲ្យប្រឹងរៀនមែនអានខ្លួនឯងមិនចេះកមួយហើយទូលមានកូនក៏ឲ្យរៀនដូចខ្លួនឯងអត់ទេគឺបើខ្លួនឯងមិនចេះតែប្រាប់កូនកូនឯងមើលមើលមើលដូចឪមើលដូចម៉ែមើលដែលប្របាកដែលវេទនាម្លឹងហ្នឹងដោយសារអីដោយសារល្ងង់ហ្នឹងចឹងកូនឯងកុំធ្វើដូចម៉ែកុំធ្វើដូចឪកូនឯងត្រូវប្រឹងរៀនប្រឹងជំនះនៅឆាកជីវិតដែលថោកទាបទៅជាជីវិតថ្លៃថ្លាហ្នឹងហើយដែលជាកូនស្ថិតនៅក្នុងអាវាតនៃពាក្យទូលមានព្រានប្រដៅហើយក៏ស្ថិតនៅក្នុងការអប់រំប្រព្រឹត្តទៅជាមួយនឹងច្បាប់សង្គមច្បាប់សង្គមគេទូលមានត្រឹមអីគេហាមអីទាំងច្បាប់រដ្ឋធម្មនុញ្ញទាំងច្បាប់ព្រហ្មទណ្ឌទាំងច្បាប់រដ្ឋប្បវេណីតើគេហាមអីខ្លះកន្លែងណាខ្លះអប់រំប្រព្រឹត្តទៅជាមួយនឹងច្បាប់សង្គមយកទ្រឹស្ដីព្រះពុទ្ធសាសនាយកមកអប់រំខ្លួនឯងទៀតនឹងគេហៅថាមនុស្សដែលស្ថិតនៅក្នុងអាវាតរបស់លោកអ្នកមានគុណហើយញោមប្រកាសជាធ្លាប់ឮហើយកូនណាស្ដាប់ម៉ែស្ដាប់ឪកូនមិនវិនិច្ឆ័យកូនណាមិនស្ដាប់ម៉ែមិនស្ដាប់ឪកូននឹងវិនិច្ឆ័យធ្លាប់ឮដែរញាតិញោមតើហ្នឹងហើយដែលថាកូនណាស្ដាប់ម៉ែស្ដាប់ឪគឺមិនវិនិច្ឆ័យកូនណាមិនស្ដាប់ម៉ែមិនស្ដាប់ឪកូននឹងវិនិច្ឆ័យនឹងត្រង់ចំណុចដែលថាលើកឡើងនៅក្នុងចំណុចធម៌ទាំងឡាយ5យ៉ាងត្រង់ប្រការទី1គឺស្ថិតនៅក្នុងអាវាតពាក្យពេចន៍ទូលមានរបស់លោកអ្នកមានគុណដែលមិនទម្លាយនៅពាក្យពេចន៍ទ្រឹស្ដីទូលមានអប់រំរបស់លោកអ្នកមានគុណទី2គឺជាអ្នកចេះចិញ្ចឹមថែរក្សាទំនុកបម្រុងមាតាបិតានឹងព្រះសរសើរណាមិនមែនលោកទេសសរសើរទេញោមគឺព្រះពុទ្ធជាអង្គម្ចាស់
ព្រះអង្គទ្រង់ត្រាស់សរសើរបុគ្គលណាចេះទូលមានមេត្តាបិតាចេះអប់រំតាមដំបូន្មានមេត្តាបិតាចេះទំនប់បំរុងមេត្តាបិតាចេះចិញ្ចឹមបីបាច់ថែរក្សាមេត្តាបិតាតបស្នងសងគុណមេត្តាបិតាព្រះបរមសម្ពុទ្ធព្រះអង្គក៏ទ្រង់ត្រាស់សរសើរក្នុងចំណុចទី3គឺជាអ្នកមិនទម្លាយពូជពងវងត្រកូលឲ្យវិនាសពូជពងវងឲ្យនឹងត្រកូលញាតិញោមព្រោះអីមនុស្សយើងពេលខ្លះឆ្លែងពូជពងវងត្រកូលខ្លួនឯងមនុស្សខ្លះមិនសូវឆ្លែងទេពូជហ្នឹងគេសំដៅលើពូជទាំងអស់បើថាពូជខ្មែរខ្មែរទាំងអស់ណាញាតិញោមបើថាពូជយើងអ្នកមានសិលគឺនិយាយពីពូជអ្នកសំសិលបើនិយាយពីតកូលយើងអ្នកធ្វើសមាទិដ្ឋិគឺនិយាយអំពីសមាទិដ្ឋិនិយាយអំពីតកូលអ្នកសម្បូរដោយសេចក្តីល្អគឺធ្វើសេចក្តីល្អអាហ្នឹងគេហៅថាអ្នកមិនទម្លាយជួយត្រនៅតកូលនោះឲ្យល្អឬក៏ញ៉ាំងតកូលនោះឲ្យរឹតតែល្អប្រសើរជាងនឹងទៅទៀតហៅថាអ្នកមិនទម្លាយពូជពងវងតកូលមួយទៀតទី4គឺជាអ្នកមានសទ្ធាតើជាអ្នកមានសទ្ធាមានសទ្ធាជឿជាក់ក្នុងព្រះពុទ្ធសាសនាដែលប្រកបទៅដោយហេតុផលហេតុណាគួរហេតុណាមិនគួរហេតុណាចម្រើនហេតុណាវិនាសគឺដល់ព្រមដោយបញ្ញាត្រេះរិះពិចារណាដោយយោនិសោមនសិការៈធ្វើຕົកក្នុងចិត្តដោយអបាយប្រាជ្ញាដែលមានសទ្ធាទី5គឺមានសិលកូនដែលមានសិលកូនស្រួលនិយាយគ្នាណាញាតិញោមតែបើកូនអត់សិលកូនពិបាកនិយាយគ្នាណាកូនអត់សិលធ្វើអំពើអាក្រក់អនាចារផ្សេងៗទាំងធ្វើបាបមេដាបិតាឲ្យហូរទឹកភ្នែកទាំងធ្វើបាបមេដាបិតាឲ្យពិបាកចិត្តធ្វើបាបមេដាបិតាឲ្យយកគេឈ្មោះខ្លួនវងតកូលខ្លួនយកទៅបង្ហាញគេឲ្យគេដឹងគេឮអាប់អន់ពុយពងវងត្រកូលក៏មានហ្នឹងកូនអត់សិលណាញោមកូនអត់សិលបាននេះតកូនអត់ល្អកូនអត់សេចក្តីល្អកូនមិនមានគុណធម៌ក្នុងខ្លួនហ្នឹងហៅតកូនអត់សិលតែបើកូនមានសិលយើងអត់ភ័យទេដោយសម័យសពថ្ងៃអញ្ចឹងកូនប្រុសមួយជាប្រសង់កូនប្រុសមួយជាប្រសក់ហើយទៅឆ្ងាយដូចគ្នាអតិហោថាទៅម្ពិញដូចគ្នាកូនប្រុសប្រសង់កូនប្រុសប្រសក់តើពីរហ្នឹងញោមឯងបារម្ភកូនណាជាងគេដែលទៅពីផ្ទះយើងទៅមួយកូនប្រុសញោមប្រសក់មួយកូនប្រុសប្រសង់ហើយញោមឯងព្រួយបារម្ភជាងគេកូនមួយណាកូនប្រសក់ចាស់ហេតុអីមិនព្រួយបារម្ភរឿងប្រសង់មកអំពីលោកទៅមិនដែលទៅបោះទៅច្រៀងការ៉ាអូខេឯណាយប់យប់មិនដែលបានទៅបោះឯណាទៅដើរលេងចូលបាអីយប់យប់ដើរធ្វើជើងកាងបងតូចបងធំអីតែព្រួយជាងគេគេគឺព្រួយកូនប្រសក់ញោមឯងហ្នឹងតើប្របាក់ណាស់តាមស្រួលហ្នឹងគេទេមកគ្រឿងអាឡូយាយត្រូវម្ដាយអានេះអានោះម៉ូតូបុកចូលពេតកាលម៉ែតបាត់ហើយគេញាតិញោមនេះវាខ្លាចអញ្ចឹងឯងសួរតើតាស្វឹងចេះស្វឹងចុះតែរឿងលោកសង្ឃមួយអ្នកមានសិលគឺស្ថិតនៅក្នុងការសរសើរអំពីព្រះសម្មាសម្ពុទ្ធថាគឺជាកូនដ៏ប្រសើរឃើញទេញាតិញោមមិនបាច់លោកសង្ឃទេ
តែកូនប្រុសប្រសក់ធម្មតាហ្នឹងតែបើជាអ្នកមានសិលមិនសែបគ្រឿងស្រវឹងមិនប្រព្រឹត្តអំពើអនាចារផ្សេងផ្សេងក៏ញោមអត់ភ័យដែរនៅផ្ទះនៅអីសភាពរៀបសារទទួលយកសេចក្តីល្អតទៅដល់កន្លែងសិក្សាកន្លែងធ្វើការជួបជុំមិត្តភ័ក្តិល្អល្អស្ថិតនៅក្នុងដំបូលមានល្អល្អក៏វាប្រព្រឹត្តទៅជាសេចក្តីល្អតែបើប៉ះកន្លែងកាងកាងហើយញោមប៉ះកន្លែងពីលពីលហើយហើយប៉ះកន្លែងផឹកផឹកហើយគ្មានបណៃទេប៉ះកន្លែងលេងលេងហើយអត់អាណិតទេណាញោមណាអញ្ចឹងទាំងអស់នេះថ្មលើកឡើងទាំង5យ៉ាងនេះបើមានចំពោះបុគ្គលណាបុគ្គលនោះព្រះបរមសាស្តាព្រះអង្គទ្រង់ត្រាស់សរសើរជានិច្ចថាជាកូនល្អថាជាកូនប្រសើរថាជាបុគ្គលល្អចង់ឲ្យកូនចៅទាំងអស់គ្នាដែលមានមាតាបិតានៅរស់ហ្នឹងបដិបត្តិខ្លួនឯងឲ្យខ្លួនឯងហ្នឹងទៅជាមនុស្សដែលល្អអញ្ចឹងញាតិញោមតាមធម៌ដែលព្រះសម្ដែងអញ្ចឹងទី1គឺស្ដាប់អវាទគាត់ទី2ហ្នឹងគឺរក្សាបីបាច់គាត់ទី3ហ្នឹងមិនទម្លាយពូជខ្លួនឯងចោលជាពិសេសពូជខ្មែរគឺពូជសកុតសកុំពូជរំទុំពូជអត់ជើងកាងទេពូជខ្មែរពូជសភាពរៀបសាររក្សាពូជរក្សាប្រពៃណីខ្លួនឯងឲ្យបានមិនមែនប្រពៃណីរក្សានៅតែចូលឆ្នាំទេញោមចូលឆ្នាំហ្នឹងឃើញគេដាក់ទូរទស្សន៍បន្តិចបន្តិចគេស្លៀកពាក់ហើយទៅពិថតទៅដដែលអាគាំងដដែលណាញោមណោះអាហ្នឹងបើយើងជាខ្មែរមែនយើងជាកូនល្អមែនយើងមិនទម្លាយចោលទេប្រពៃណីខ្លួនឯងហើយក៏មិនស្រឡាញ់ស្រឡាញ់អីតងៃគេថតនឹងទេមិនស្រឡាញ់ខោអាវអីតងៃទៅវត្តមួយថ្ងៃនឹងទេក្រៅពីហ្នឹង364ថ្ងៃត្រូវបោះចោលទុកតែមួយថ្ងៃថ្ងៃទៅវត្តតាជុំបិណ្ឌស្រឡាញ់តែមួយថ្ងៃប្រពៃណីយូរទៅវាទៅជាជ្រលោកច្រឡំច្បោកច្បល់គ្នាឥឡូវនេះបើខ្វះចំណុចជាងគេអារឿងប្រពៃនេះគឺស្រីស្រីមិនសូវប្រុសទេខ្ញុំតើព្រោះប្រុសនោះតាំងពីដើមឡើយមកគឺគេតែប៉ុណ្្នឹងឯងគេមិនដែលបានបញ្ចេញសាច់ឲ្យនរណាមើលទេប្រុសប្រុសនោះតាំងពីដើមឡើយមកដើមមើលមើលសាថ្មីអូអស័យសូរិយាយដែលមានប្រុសណាដោះអាវស្លៀកខោខ្លីដើរតាមសាដែលហ៊ានស្លៀកខោខ្លីណាត្រឹមក្ផ្លូវដើរទៅទិញអីវ៉ាន់នៅផ្សារទេប្រុសប្រុសដែលហ៊ានទេសំបីតែលោកសង្ឃនឹងដួសនៅឃើញនឹងកកឲ្យដៃខ្ញុំមើលមើលបាទឃើញកន្លែងណាត្រូវបញ្ចេញឲ្យមើលសោះញាតិញោមមើលអញ្ចឹងវាកន់កន់រឿងស្រីស្រីទេនេះថាចំទៅវាខឹងក៏ខឹងទៅមិនដឹងថាម៉េចទេប៉ិនសភាវៈពិតវាអញ្ចឹងមែនញាតិញោមទំលីពូចពងវងតកូលខ្លួនឯងមួយទៀតពេលបន់ជាតិបន់ប្រពៃណីគេត្រូវការពួកបរទេសដែលគេមករស់ស៊ីស្រុកខ្មែរគេធ្វើវិនិយោគស្រុកខ្មែរថ្ងៃបុណ្យប្រពៃណីបុណ្យជាតិគឺគេត្រូវការញាតិញោមដើរកំសាន្តដើរមើលតើគេស្លៀកអីខ្លះក៏អាវសម្លៀកបំពាក់គេវាដោយកាលអាត្មាទៅឥណ្ឌាអញ្ចឹងចាំថ្ងៃបុណ្យគេជនជាតិឥណ្ឌាគេស្លៀកពាក់សិនឥណ្ឌាទាំងអស់ទៅតើចង់មើលគេដែរគេស្លៀកពាក់អាម៉េចគេមកយើងអញ្ចឹងដែរចាំថ្ងៃបុណ្យគេនឹងគេស្លៀកពាក់អាម៉េចឯងឯណេះចំថ្ងៃបុណ្យក៏តែអញ្ចឹងមិនថ្ងៃបុណ្យក៏តែអញ្ចឹងបង្ហាញគ្នាឯងមិនអស់ចិត្តមកបង្ហាញលោកទៀតណាខ្ញុំណោះបង្ហាញតែគ្នាឯងទៅចូលវត្តមិនបាច់បង្ហាញទេញាតិញោមស្លៀកពាក់ឲ្យតែត្រឹមត្រូវមក
សក់ឲ្យវាចំសក់ខ្មែរសក់ខ្មែរសក់អីម៉េចខោអាវខ្មែរហ្នឹងខោអាវយ៉ាងម៉េចពីដើមហ្នឹងគេប្រើយ៉ាងម៉េចគេស្លៀកពាក់យ៉ាងម៉េចជំនាន់យាយជំនាន់ជាដូនអីចាស់ចាស់ហ្នឹងគេស្លៀកពាក់យ៉ាងម៉េចឲ្យវាស័កសមរម្យទុំថាខ្លួនឯងហ្នឹងគឺជាអ្នកដែលត្រពូជត្រពងត្រវងនិងត្រត្រកូលណែញោមណែអាពូជពងអាវងត្រកូលហ្នឹងគឺសរុបទៅលើខ្មែរយើងទាំងអស់គ្នាហ្នឹងហើយបើយើងមិនជួយគ្នាទេមិនដឹងណាជួយទេមែនទេញាតិញោមលោកទេអញ្ចឹងដែរបើតែទេត្រង់ភ្លឹងបើមិនថាកន្លែងហ្នឹងក៏អត់មានអ្នកស្ដាប់ដែរតើហើយនៅតែធធធហើយបើមិនជួយថាគ្នាក៏អត់មានលោកហ៊ានថាតែលោកថាម៉ាំងទៅថាលោកថាក្រក់ពេកអាងឲ្យលោកឯងស្លៀកពាក់អីកើតទៅស្លៀកពាក់អត់កើតជាថាគេទៅតើប៉ុន្តែនេះថ្មលើកឡើងជាសភាវៈពិតអញ្ចឹងណាញាតិញោមណាព្រោះអីគឺយើងជាជនជាតិមួយហើយយើងបានត្រត្រង់ពុទ្ធសាសនាយើងមានប្រពៃណីល្អយើងមានសាសនាល្អយើងមានទំនៀមទម្លាប់ល្អយើងមើលតែពូជពងរបស់ព្រះសម្មាសម្ពុទ្ធខាងកោរយៈវងខាងសក្យៈវងវងទាំងពីរនគរព្រះដែលមានពុភៈដែលស្ថិតនៅក្នុងអវាទព្រះអង្គណាញោមតកូលនេះក៏ចូលមកបោះតកូលនោះក៏ចូលមកបោះទីបំផុតពូជពងវងតកូលរបស់ព្រះបានសម្ដែងធម៌ច្រើនគ្នាញាតិញោមមើលចូលទៅពៀនក៏ច្រើនគ្នាលើកលែងតែទេវតាមួយបាទក្រៅពីនឹងទៅនៅពីនអស់ញាតិញោមមើលក្រៅពីនឹងសម្រេចធននេះសម្រេចធននោះអស់ជាតួអាងដូចជាថ្មលើកសម្ដែងក្នុងប្រវត្តិសាវិកាអង្គទី1ពនាមកោតមីជាម្ដាយមីងរបស់ព្រះញាតិញោមព្រះមាតុឆារបស់ព្រះដំណៀនវភៈក្រោយពេលដែលប្របាទសរីសុធោតនៈសោយទីវង្គតទៅព្រះនុនក៏មកបួសមកនាងរូបនន្ទាក៏មកបួសត្រូវជាបុត្រហ្នឹងក៏បួសទៅយូរយូរទៅនៅតែឯងគិតតែដូចមិនស្រួលទេបុត្រគេទៅបួសអស់ស្វាមីក៏សោយទីវង្គតពូជពងវងត្រកូលខ្លះក៏បានបួសសម្រេចធអីច្រើនអ្នកចោះអាត្មាឯងនៅអោបទៅសោបអីត្រឹមរីកសម្បត្តិប៉ុណ្ណឹងលះបងរីកសម្បត្តិចូលមកសុំព្រះបួសកាលនោះបងមានឲ្យបួសហើយណាញាតិញោមមានភិក្ខុណីមានតាន់ឲ្យបួសហើយណាតើក្រោយមកសំ3 4ដងទៅបានព្រះអង្គសម្ដែងអំពីគរុធ8នៅក្នុងព្រះវិន័យ3ដកត្រង់ជលវៈ3ដកខ្មែរយើងលេខ11ទំព័រ271 72 73ហ្នឹងនៅម្ដុំហ្នឹងណាញាតិញោមណាគឺរៀបរាប់បញ្ជាក់អំពីគរុធហ្នឹងទីបំផុតនាងកោតមីដែលជាស្រីដែលមានតួនាទីបំបៅដោះព្រះសម្មាសម្ពុទ្ធអស់ពីម្ចាស់បងទៅនៅលើពនាងកោតមីបំរើព្រះក្រោយពេលបុស្សឲ្យស្ដាប់ធស្ដាប់អាបុស្សជាភិក្ខុណីនេះអាត្មាបញ្ជាក់ប្រាប់ញោមដែរបើគេសួរក្នុងសាសនាពុទ្ធភិក្ខុណីមានត្រឹមណាមកយើងឆ្លើយថាមានត្រឹមនាងកោតមីតើនាងតាជាបតិកោតមីបានបុស្សមុនគេជាមហាសាវិកាទី1ក្នុងពុទ្ធសាសនាបុស្សហើយស្ដាប់ធម៌ព្រះអង្គបានសម្ដេចជាព្រះអរហន្តីរហូតដល់សាវកទៅជាមួយសាវិកាទៅជាមួយនាងសាកញ្ញានី500នាក់បុស្សគ្នាទៅបានសម្ដេចព្រះអរហន្តីដូចគ្នា
ដល់ទៅបញ្ជន120ហ្នឹងញោមនាងកោតមីហ្នឹងណាបញ្ជន120ក៏មកសុំព្រះអង្គលាដើម្បីទៅបរិនិព្វានហើយពលរៀបរាប់ប្រាប់ព្រះអង្គក្នុងការបរិនិព្វានធ្វើឲ្យព្រះអនន្តដែលជាក្មួយរបស់ព្រះនាងកោតមីហ្នឹងពេលដែលនាងបានសុំបរិនិព្វានហ្នឹងឯងធ្វើឲ្យអនន្តហ្នឹងយំសោកសឹកខ្សួររហូតដល់ឧបាសិកាជាច្រើនអ្នកទៀតញាតិញោមស្ដាយជីវិតរបស់ព្រះនាងកោតមីប៉ុន្តែទោះជាយ៉ាងណាក៏ដោយព្រះនាងកោតមីថេរីជាព្រះអរហន្តីគឺបានផ្ដាំថាកុំយំសោកអីកែជួបគ្នាហើយវាតែងតែព្រាត់ទៅវិញត្រង់ជួបគ្នាណាដែលមិនថាបែកគ្នានោះស្រឡាញ់គ្នាណាដែលមិនថាស្អប់គ្នានោះកើតណាដែលមិនថាចេះងប់នោះគឺវាតែងតែព្រាត់ប្រាស់គ្នាទៅវិញទៅមកមិនថាអីសម្រាប់តែយើងនេះទេសំបីតែព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ក៏គង់នឹងព្រាត់ពីគ្នាដូចគ្នាអញ្ចឹងដែរទៅបានព្រះអង្គទ្រង់ឲ្យសម្ដែងរិទ្ធសម្ដែងរិទ្ធឡើងទៅលើមកចុះមកវិញថ្វាយអង្គមព្រះអង្គបំបែងភៀកទៅបំបែងភៀកនឹងបានច្រើនប្រភេទហើយក៏បាត់ពីទីនឹងទៅក៏ធ្វើកាលកិរិយាចូលព្រះបរមនិព្វានទៅព្រះសពរបស់ព្រះនាងពជាបតិកោតមីត្រូវបានព្រះសម្មាសម្ពុទ្ធញាតិញោមត្រាស់ប្រាប់ភិក្ខុណីណាជាសិស្សរបស់តថាគតសូមអញ្ជើញមេត្តាជួយរៀបចំចាត់ចែងបុណ្យនោះផងហើយការចាត់ចែងបុណ្យប្រសពរបស់ព្រះនាងកោតមីមិនមែនតែមនុស្សទេញាតិញោមចាក់ត្រឡោកកបាលទាំង4ស្ដេចទេវតាដង្ហែដង្ហោមសាកសពនៅព្រះសពរបស់ព្រះនាងកោតមីហ្នឹងរហូតទៅដល់ការរៀបចំដល់វិចិត្រដែលមិនអាចកណនីបានសំបីតែការបូជាប្រសពរបស់ព្រះសម្មាសម្ពុទ្ធក៏ធ្វើមិនដូចដែរញាតិញោមព្រោះអីព្រោះព្រះនាងបរិនិព្វានទៅនៅសាលពុទ្ធជាអធិបតីកាលណានៅពុទ្ធជាអធិបតីដូច្នេះគឺមានព្រះសារីបុត្រព្រះមោគ្គល្លានអីហ្នឹងនៅជាអធិបតីតែដល់ពេលព្រះអង្គបរិនិព្វានព្រះសារីបុត្រក៏បរិនិព្វានបាត់មុនព្រះមោគ្គល្លានក៏ទៅមុនអញ្ចឹងទៅព្រះអង្គត្រូវនៅសល់តែមួយអង្គឯងនៅសល់សាវកតូចតូចបុណ្យក៏មិនធំដូចព្រះនាងកោតមីអញ្ចឹងដែរមានការដង្ហែដង្ហោមច្រើនគ្រាន់ថាការប្រពន្ធជាអធិបតីធំតែមកដល់ព្រះគឺមានតែក្សត្រពួកមកលក្សត្រអីហ្នឹងដង្ហែទៅដង្ហែមកជុំវិញនគរប្រតិយសិនអញ្ចឹងទៅហើយក៏មានពួកទេវតាខ្លះខ្លះទាំងអស់ក៏មកបូជាតែមិនអធិកធម្មធំដុំដូចព្រះនាងកោតមីដែលជាពុទ្ធមាតាព្រះអង្គទ្រង់ត្រាស់អញ្ចឹងណាតានាងនឹងឯងគឺជាពុទ្ធមាតាព្រោះអស់ពីមាតាបង្កើតតាំងពីអាយុ7ថ្ងៃមកគឺបានបំបៅដោយទឹកស្័យបានមកអំពីម្ដាយមីងនឹងឯងបានរស់រៀនមានជីវិតចឹងក៏រៀបចំចាត់ចែងរហូតដល់បូជាប្រសពនៅសល់សេះសល់ធាតដាក់មកក្នុងបាតរបស់ព្រះនាងទៅព្រះអនន្តក៏ចាប់យកបាតនឹងហើយក៏បង្ហូរទៅដោយទឹកភ្នែកយំសោកសណោះអឡោះអឡៃនៅក្នុងជីវិតរបស់ព្រះនាងកោតមីនឹងទីបំផុតត្រូវយកមកថ្វាយព្រះដំណៀនវិភាកព្រះអង្គទ្រង់ត្រាស់ថាមនាលអនន្តឃើញទេណែព្រះនាងកោតមីដែលធ្លាប់តែរូបរាងធំដុំល្អប្រសើរទីបំផុតទៅនៅសល់ប៉ុណ្្នឹងឯង
តែការព្រះនិព្វានរបស់នាងគឺមិនបានត្រឡប់មកនៅជាមួយនឹងកិលេសនៅជាមួយនឹងតណ្ហាទៀតទេការព្រះនិព្វានរបស់នាងគឺឈ្មោះថាជាអ្នកឆ្ងាយចាក់សឹកសត្រូវពលគឺកិលេសហើយអញ្ចឹងកុំយំសោកឡើយជីវិតសត្វលោកកាលណានៅក្នុងវត្តដាក់ត្រូវជួបប្រទះរឿងនឹងគ្រប់ពេលទៅបានព្រះអង្គសម្ដែងធម៌នឹងឯងដាស់តឿនដល់ភិក្ខុទាំងឡាយដែលជាបឋិជនបរិស័ទទាំងឡាយដែលជាបឋិជនកុំឲ្យយំសោកកុំឲ្យសោកស្ដាយសោកសង្រេងត្រង់បញ្ហានេះព្រោះអីព្រោះជីវិតសត្វលោកគឺវាតែងតែជួបទុក្ខមកអញ្ចឹងញោមម្នាក់ៗដូចគ្នាណាញោមញាតិញោមអើយយើងដូចគ្នាណាមកជាតិមកជាតិមកមកកើតនេះមកមិនដឹងតាហូរទឹកភ្នែកប្រមាណដងទេហើយមិនដឹងតាព្រាត់មិនដឹងថាសបាយនឹងយ៉ាងម៉េចព្រាត់នឹងយ៉ាងម៉េចហូរទឹកភ្នែកសោកស្ដាយគ្នាយ៉ាងម៉េចគឺរាប់មិនអស់ទេណាញាតិញោមណាកើតស្លាប់ស្លាប់កើតកើតស្លាប់ស្លាប់កើតម៉ែឪគ្នាបងប្អូនគ្នាទៅវិញទៅមកឆ្លាស់ទៅឆ្លាស់មកបរិបូរទៅដោយសេចក្តីទុក្ខនិងស្វែងរកសេចក្តីសុខដតីក្រៅអំពីសេចក្តីទុក្ខក្នុងវត្តដាក់នេះมันមានឡើយឃើញទេញាតិញោមចឹងហើយបានព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់ព្រះអង្គទ្រង់បានត្រាស់ប្រាប់ភិក្ខុទាំងឡាយចូលកុំសោកសៅឡើយចូលកុំសោកស្ដាយឡើយព្រះនាងកោតមីជាពុទ្ធមេតារបស់តថាគតក៏គង់នឹងបរិណិព្វានសំបីតែតថាគតក៏គង់នឹងបរិណិព្វានចូលអ្នកទាំងឡាយរស់នៅប្រកបជាមួយនឹងសេចក្តីព្យាយាមចូលអ្នកទាំងឡាយរស់នៅប្រកបជាមួយនឹងសេចក្តីមិនប្រមាទនិងមានស្មារតីល្អគ្រប់គ្រប់កាលអញ្ចឹងនេះគឺរៀបរាប់នៅក្នុងប្រវត្តិរបស់ព្រះនាងបជាបតិកោតមីថេរីណាញាតិញោមណាព្រះនាងក៏បរិណិព្វានរហូតមកដល់ពេលនេះឈ្មោះថាការត្រឡប់មកកើតនៃការកើតម្ដងទៀតរបស់ព្រះនាងបជាបតិកោតមីគឺលែងត្រឡប់មកកើតវិញហើយចាស់យើងញោមមុខយើងនេះមុខទៅទៀតមុខហ្នឹងប៉ិនមិនដឹងទៅណាទេប៉ិនមុខទៅទៀតមើលមុខគ្នាហើយទៅអត់យូរទេចិត្តទៅហើយយ៉ាងច្រើនណាស់60ឆ្នាំឯទៀតទៅអស់ហើយគ្មាននៅទេនេះមែនទេញាតិញោមមែនមែនអត់នៅយូរទេហើយត្រូវទៅហើយក៏ត្រូវព្រាត់គ្នាយំម្ដងទៀតណែអ្វីដែលល្អហ្នឹងមកជុំគ្នាធ្វើបុណ្យអញ្ចឹងឯញោមជុំគ្នាធ្វើសេចក្តីល្អអញ្ចឹងឯទៅបានជាអ្នកដែលប្រសើរជាអ្នកដែលល្អហើយបើមិនជុំគ្នាធ្វើសេចក្តីល្អមិនស្វះស្វែងរកសេចក្តីល្អទេក្រែងលោថ្ងៃក្រោយទៀតវាទៅក្រោមទៀតអានឹងយ៉ាប់តិចហើយណាញោមណាក្រែងលោវាយ៉ាប់ជាងហ្នឹងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់បានសង្គ្រោះពពួកញាតិរបស់ព្រះអង្គញាតិញោមពុទ្ធបិតាបានជាព្រះអរហន្តពុទ្ធមេតាសង្គ្រោះសម្ដែងធម៌ប្រោះនៅឋានតាវតង់បានសម្ដែងធម៌ក្រុមពពួកញាតពូជពងវងតកូលរបស់ព្រះអង្គបានសម្ដែងធម៌ក៏ច្រើនពនាងពំពីក៏បានជាព្រះអរហន្តីព្រះរាហុលជាបុត្រក៏បានជាព្រះអរហន្តខ្សែស្រឡាយពពួកញាតទាំងអស់ដែលអាត្មាបញ្ជាក់ថាមិនទម្លាយពូជពងវងតកូលចោលនោះគឺបានសម្ដែងធម៌ជាន់ខ្ពស់នឹងជាច្រើនតែដោយឡែកទេវទត្តដោយចាស់គាត់ថាដងមធ្លីវាមានតក់វាមាននាលចឹងនៅដោយឡែកតែទេវទត្ត
គឺគេទៅនៅពៀនអស់ឯងឯនេះទៅនៅរក់ទៅរាល់ថ្ងៃមិនទាន់មកវិញខ្ញុំវាមិនខុសអីដូចយើងទេគេទៅវត្តលន់លន់ទៅទេគេធ្វើបន់លន់លន់ទៅទេតើតែឃើញក្រាមឈូសបាននាំគ្នាស្រក់ទឹកភ្នែកដោយទេវតាកាលដែលគេជ្រះថ្លាជាមួយព្រះលន់អត់ទេតើតែដឹងខ្លួនខុសឲ្យគេសែងមកដើម្បីសុំទោសព្រះមកមានដល់វត្តជាតពុនណានៅមុខវត្តពធនីស្រោបាត់ទៅខ្ញុំយោហោះពេលណាខ្ញុំធ្វើអីក៏ដោយក៏ងាយហោះពេលចង់ធ្វើអីធ្វើឲ្យហើយថ្ងៃហ្នឹងឲ្យហើយអច្ចេវកិច្ចមានតាពាំងកោចញ្ញេមរណងសវេបើគិតធ្វើអីធ្វើថ្ងៃហ្នឹងឲ្យហើយកុំຕົកឡាយបន្សល់គេព្រោះថ្ងៃស្លាប់ថ្ងៃស្អែកយើងមិនដឹងទេណាញាតិញោមណាអត់ដឹងទេធ្វើអីធ្វើឲ្យហើយកុំចាំថ្ងៃនេះកុំចាំថ្ងៃនោះកុំថាអញ្ចេះកុំថាអញ្ចោះបើជ្រុលតែធ្វើអីដាក់ទូរៈតើធ្វើឲ្យហើយស្លាប់ថ្ងៃស្អែកយើងមិនដឹងឡើយណាញាតិញោមណាហើយព្រះនាងបជាបតិកោតមីនឹងឯងក៏រៀបចំបញ្ចុះនៅព្រះធាតដោយព្រះដំណៀនរភិកផ្ទាល់រហូតដល់ការដែលតម្កល់ដល់ល្អដល់ប្រសើរបានជាទីគោរពសក្ការៈចំពោះភិក្ខុនីក្រោយមកទៀតសូមអនុមោទនាសូមឲ្យកូនប្រុសកូនស្រីទាំងអស់គ្នាប្រកបទៅដោយធម៌ទាំងឡាយ5យ៉ាងដោយដែលអាត្មាលើកឡើងសម្ដែងសពសកាលអនុមោទនានឹងប៉ណ្ណឹងចោះញាតិញោមណាការសម្ដែងធัวប្រសំពេលវេលាដ៏ល្អប្រសើរប៉ុណ្េះចោះមានចំណុចណាលឹះលោះខ្វះខាតត្រង់ប្រការណាមួយមិនសំរម្យសូមប្រគល់ចាស់ញាតិញោមព្រះមេត្តាជាស្រ័យអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណាអាត្មាភាពអ្នកសម្ដែងពធផងមិននឹងចាប់ធត់ទេសនាសូមលើកបណ្ឌិតសាលតាមបានមែនប្រគេនប្រគុណចាស់គ្រប់ព្រះអង្គជួនញាតិញោមទាំងអស់គ្នាសូមបានបន់បានកសលសូមមានបញ្ញាទីបំផុតនៃជាតិអស់អសវៈធរដល់ព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនីអនុមោទនីបន់អនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃពេនៈសមត្តាធរទេសនាសម្ដែងអំពីប្រវត្តិរបស់ព្រះនាងបជាបតិកោតមីថេរីសន្និមត់ថាចប់ដោយសង្ខេបខ្លីប៉ុណ្ណេះឯងអេវ៉ាងសូមអនុមោទនាអ្នកមត្ថោរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងនគង់ខ្ពស់សូមក្រាបថ្វាយបង្គំនមស្ការចំពោះព្រះគ្រូអក្យសារោសំឡាំងព្រះចារិកាវត្តប្រាសាទនាងខ្មៅសូមថ្វាយបង្គំចំពោះព្រះគ្រូចន្ទៈពហុលោចន្ទខឿងព្រះគ្រូសោតស្ដាំវត្តបតុវត្តប្រាសាទនាងខ្មៅសូមនមស្ការទុំចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមានវេលាកាសនេះនិងសូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាបានអញ្ជើញមកមាន3ភូមិតាអំពីភូមិទួលវិហារហើយអំពីភូមិសេដ្ឋីហើយភូមិតរៃនឹងចំណោះជើងវត្តសេដ្ឋីខ្ញុំតានៅនឹងឃុំអីឃុំបានកាមក៏ស្រុកព្រៃកបាក់ខេត្តតកែវ
ថ្ងៃនេះបាននាំគ្នាអញ្ជើញមកតាំងពីព្រលឹមតាមអាត្មាដឹងតាំងពីព្រលឹមមកមកដល់ទីអារាមវត្តប្រាសាទនាងខ្មៅឃុំរវៀងស្រុកសំរោងខេត្តតាកែវដូចគ្នាហើយក៏បានចំណាយធនធានទ្រព្យសម្បត្តិពេលវេលាអញ្ជើញមកដើម្បីធ្វើចង្ហាន់ប្រគេនចំពោះព្រះសង្ឃដែលព្រះអង្គគង់ចាំព្រះវស្សាក៏ដូចជាព្រះអង្គបាននិមន្តមកសិក្សារៀនសូត្រនៅក្នុងទីអារាមវត្តប្រាសាទនាងខ្មៅនេះហើយក៏សទ្ធាជ្រះថ្លាចង់ស្ដាប់អវាទខ្លីៗបាទភាពនឹងប្រទានអវាទខ្លីៗតែមានន័យជ្រៅហើយក៏បានពុទ្ធបរិស័ទនាំយកមកនៅអង្គរចំនួន2បាវកន្លះនឹងហើយអលឹក3ចានចានមន្ធុនស្វាយ2ចានមន្ធុនហើយនឹងផ្លែឈើចេក1ចានមន្ធុនទឹកសុទ្ធ2យួរអីទៀតអនិច្ចភ័ណ្ឌនិងបច្ច័យនិច្ចភ័ណ្ឌទុកសម្រាប់ចាត់ចែងប្រគេនលោកម្ចាស់គ្រប់ព្រះអង្គចំនួន200,000នឹងពុទ្ធបរិស័ទនៅនឹងទឹកដីនៃភូមិទួលវិហារភូមិតរៃនិងភូមិសេដ្ឋីនិងពុទ្ធបរិស័ទចំណុះជើងវត្តសេដ្ឋីស្ថិតនៅនឹងឃុំបានកាមស្រុកព្រៃកបាសខេត្តតកែវស្មានដូចទៅទៅថ្ងៃមុនទេណាតើទៅទៅថ្ងៃមុនមកថ្ងៃនេះតើមកប៉ុន្តែពីប្រហែលថ្ងៃម្សិលមិញថ្ងៃអ្នកភូមិជេកភូមិអីខ្លះទេមកខាងឃុំចំប៉ាស្រុកព្រៃកបាសក៏បានប្រទានអវាទខ្លីចឹងដែរអ្វីដែលញាតិញោមបានអញ្ជើញមកហ្នឹងគឺបង្ហាញនៅការជ្រះថ្លាក្នុងការសាងពុភ្នួសរបស់លោកម្ចាស់គ្រប់ព្រះអង្គបាននិមន្តមកញាតិញោមឃើញមើលកូនប្រុសញាតិញោមប៉ុណ្ណឹងពេលខ្លះឲ្យមកបួសអត់បួសទេមិនប៉ុណ្ណឹងឯងក៏លោះស្ដោកហើយឲ្យមកបួសចាំមកបួសតាបើតែយើងមិនបានមានអ្នកបួសយើងមិនបានបួសតែយើងបានជ្រះថ្លាជាមួយលោកម្ចាស់គ្រប់ព្រះអង្គបានរីករាយនៅបុណ្យដែលលោកម្ចាស់បានបំពេញហើយតែដល់អញ្ចឹងណាដោយសម័យព្រះអញ្ចឹងសម័យព្រះមានឧបាសិកាខ្លះមានព្រាហ្មណ៍ខ្លះអត់បានបួសក៏អត់បានបួសតើតែសាវករបស់ព្រះដ៏មានវិភាកព្រះអង្គទ្រង់និមន្តទៅបណ្ឌបាទមានព្រះសារីបុត្រមានព្រះមោគលានអីលោកនិមន្តទៅបណ្ឌបាទជ្រះថ្លាជាមួយលោកពេញចិត្តខ្ញុំកណាសូមធ្វើនៅសេចក្តីជ្រះថ្លានិងត្រេកអរក្នុងការសាងពុភ្នោះរបស់លោកម្ចាស់ដែលបានខ្ញុំកណាបំពេញបុណ្យជាមួយអ្នកយើងធ្វើហ្នឹងយើងលំអោនចិត្តទៅអញ្ចឹងតើដែលយើងមិនបានចូលបោះដូចលោកយើងមិនបានរៀនធម៌សិក្សាអីដូចលោកតែយើងជ្រះថ្លានៅការសាងពុភ្នោះរបស់លោកហើយមួយទៀតទីការទំនប់បំរុងចង្ហាន់តើបណ្ឌបាទសម្រាប់ប្រសង់ឥឡូវនិមន្តមកអត់ទាន់អស់ទេបងតំព្រឹកមិញមានប្រសង់ត្រូវនិមន្តមកហ្នឹងសុំហ្នឹងប្រហែលជា20អង្គទៀតហ្នឹងញោមច្រើនទៀតអញ្ចឹងកន្លែងហ្នឹងប្រហែលជាឆានក្រន់រៀបខាងក្រោមនេះទៀតបើអញ្ចឹងបានថា
អ្វីដែលញាតិញោមបានធ្វើហ្នឹងគឺដើម្បីទម្រុបបំរុងព្រះសង្ឃហើយមកហ្នឹងអត់មានអីជូនទេមានធោប៉ុណ្ណឹងឯងណាញោមណាជើញទៅវិញបានធោទៅទៅដល់ផ្ទះអ្នកផ្ទះប្រាប់អ្នកផ្ទះខ្ញុំអត់បានអីទេបានបុណ្យហើយខ្ញុំបានធោមកទៀតជូនផងសូមអ្នកនៅផ្ទះបានបុណ្យស្មើស្មើខ្ញុំអ្នកនៅផ្ទះថាសាធុសាធុហើយបើអ្នកនៅផ្ទះថាអត់យកទេអាហ្នឹងយើងយកតែឯងទៅកុំឲ្យគេណាញោមណាស្មើលើកឡើងពាក្យមួយខ្លីតែមានន័យជ្រៅណាញាតិញោមចាំស្ដាប់ពាក្យមួយថាបើជឿត្រូវជឿឲ្យសមរម្យបើខំត្រូវខំសង្កេតចិត្តបើដើរត្រូវដើរតាមបណ្ឌិតហើយបើគិតសូមឲ្យគិតពីសង្ខារបើបានសូមកុំភ្លេចរឿងបងបើចង់សូមកុំភ្លេចរឿងសោកាបើជួបកុំភ្លេចបែកណាបើបានសុខាកុំភ្លេចខ្លួនញាតិញោមអើយខ្លីទេប៉ិនមានន័យជ្រៅឥឡូវខ្មែរលើកឡើងពាក្យខ្លីខាងដើមបើជឿជឿសំរម្យសំដៅទៅលើពុទ្ធបរិស័ទអ្នកកាន់ពុទ្ធសាសនាបើមានសទ្ធាសទ្ធាសំរម្យតើសទ្ធាកុំកក្រើកដូចម្ដេចគេហៅថាសទ្ធាកក្រើកញាតិញោមគេប្របលជឿនេះជឿគេអើមកស្ទុះគេទីនទៅនោះជឿទៅនោះទៀតមកស្ទុះគេទីនទៅនោះជឿទៅនោះទៀតអាហ្នឹងគេហៅថាសទ្ធាកក្រើកចឹងបើមានសទ្ធាសទ្ធាសំរម្យពុទ្ធសាសនាលោកឲ្យជឿអីលោកឲ្យជឿកម្មផលយើងជឿឲ្យសំរម្យដោយអញ្ជើញមកនោះស្អាមានសទ្ធាមែនទេញោមសទ្ធីអ្នកសទ្ធីស្អាមានសទ្ធាណាតើគឺជឿឲ្យសំរម្យចំណែកបើខំត្រូវខំសង្កេតចិត្តអត់មានត្រូវទៅសង្កេតចិត្តលោកម្ចាស់គ្រប់ព្រះអង្គដែលលោកសាងប្រភ្នោះយ៉ាងម៉េចយ៉ាងម៉េចអត់ទេលោកបោះទៅលោកមានលួចរំអត់ណោះទូចទូចអញ្ចឹងលោកបោះទៅលោកមានលួចច្រៀងអីអត់ណោះអត់មានទៅសង្កេតលោកអញ្ចឹងទេចាស់លោកអាចារ្យគេធ្វើកថាហើយគេយកលុយទៅណាណោះអាហ្នឹងមិនបាច់ទេគឺយើងសង្កេតចិត្តរបស់ខ្លួនឯងចិត្តរបស់ខ្លួនឯងពេលខ្លះបើអត់សង្កេតអត់ដឹងដែរទេណាញោមមិនដឹងតែចិត្តហ្នឹងអាក្រក់មិនដឹងតែចិត្តហ្នឹងល្អមិនដឹងតែចិត្តហ្នឹងសៅមកឬចិត្តហ្នឹងយ៉ាងម៉េចទេតែបើយើងសង្កេតចិត្តខ្លួនឯងឲ្យច្បាស់តើបើសិនជាយើងគិតយើងសង្កេតហ្នឹងសង្កេតចិត្តតើមួយថ្ងៃ24ម៉ោងចាប់ពីញោមបើកភ្នែកឥឡូវជិតដល់ថ្ងៃបិទវិញតើបុណ្យហ្នឹងវារត់ចូលតាមណាខ្លះមួយថ្ងៃឥឡូវនេះញោមបើកភ្នែកភ្លាមញោមមកដល់វត្តប្រាសាទនាងខ្មៅផ្លែតតាំងព្រឹកចឹងបានន័យថារាល់ការបើកភ្នែករាល់ការបើកត្រចៀករាល់ការបើកមាត់របស់ញាតិញោមសម្បូរដោយបុណ្យដែរថ្ងៃហ្នឹងប៉ិនងាយកុំបាបវិញណាញោមមាត់ហ្នឹងឲ្យវាស្អាតរហូតខ្លះអត់ទេបើកមាត់តាំងពីព្រឹកបើកភ្នែកតាំងពីព្រឹកបើកត្រចៀកតាំងពីព្រឹកតើគាត់ទៅបើកភ្លាមបាបចូលភ្លុកញោមជឿអត់ជឿមជឿពួកយាយខ្លះតែបើកភ្នែកមកអត់បើកទេដឹងអត់ម៉េចមាត់បើកមកជាមួយភ្នែកហ្នឹងឯងលំឡើងបោកវាក់បោកវាក់បើមិនមីកទៀវបើមិនកទៀវមីបើមិនគុកច្វាក់បើមិនច្វាក់គុករឿងគោរឿងពេអីចឹងទៅចឹងពេលខ្លះតែការបើកមាត់ពេលខ្លះវាមិនមែននាំមកនៅបន់ទេ
តែញាតិញោមទាំងអស់គ្នាចំណោះជើងវត្តសទ្ធីហ្នឹងនាំមកនៅបុណ្យកុសលហើយហ្នឹងយើងសង្កេតចិត្តខ្លួនឯងតើមួយថ្ងៃទៅមួយថ្ងៃខ្ញុំធ្លាប់ធ្វើបាបនិងធ្វើបុណ្យពីណាធ្វើច្រើនជាងមួយទៀតបើដើរតាមបណ្ឌិតហើយបើគិតសមគិតពីរឿងសង្ខារតែប៉ុណ្ណឹងចោះបែកទៅមុខឯងបើដើរតាមបណ្ឌិតហេតុអីបានយើងត្រូវការដើរតាមបណ្ឌិតបណ្ឌិតគឺគេសម្គាល់ទៅលើធម៌3ទី1បើនិយាយបណ្ឌិតនឹងនិយាយព្រោះហើយមានប្រយោជន៍ចាំសម្គាល់បណ្ឌិតញាតិញោមចាំសម្គាល់បណ្ឌិតណាសំណុកចាំណាទី2បើសិនជាការងារធ្វើតែការងារណាល្អល្អនាំមកនៅប្រយោជន៍សម្រាប់ខ្លួននិងអ្នកដទៃទី3បណ្ឌិតបើគិតតែរឿងណាដែលនាំមកនៅសេចក្តីសុខសម្រាប់ខ្លួននិងអ្នកដទៃនេះគឺជាបណ្ឌិតយើងដើរនឹងយើងចង់ដើរតាមលោកអ្នកបណ្ឌិតនឹងអត់ចាំបាច់រៀននៅសាលាបានសញ្ញាបត្រទេព្រះព្រះអង្គសរសើរតំណងថាបណ្ឌិតនឹងគឺបុគ្គលដែលមានកាយវាចាចិត្តនឹងគឺស្អាតហើយយើងម្នាក់ចង់ស្អាតតើម៉េចនេះខ្ញុំចង់ស្អាតទេចង់ស្អាតទេនិយាយហ៎ហ្នឹងហើយស្អាតចោះចឹងមុខយើងស្អាតរឿងមុខមាត់ហ្នឹងវាមិនចោតទេតែសំដៅទៅលើការស្អាតកាយស្អាតចិត្តស្អាតចិត្តចង់ស្អាតតើតែយើងដើរតាមបណ្ឌិតបណ្ឌិតមានលោកអ្នកសពបុរសជាពិសេសមានព្រះសម្មាសម្ពុទ្ធជាដើមលោកគឺជាអគ្គមហាបណ្ឌិតដែលយើងត្រូវដើរតាមនេះញោមធ្វើទានប្រគេនចង្ហាន់លោកមានតេជទានអីញោមអញ្ជើញយកមកហ្នឹងនឹងដើរតាមស្នាមព្រះហើយញោមព្រះអង្គធ្លាប់ធ្វើទានដំណុំរងភិក្ខុសង្ឃមិនត្រឹម30 40 50 60អង្គហ្នឹងទេសម័យបុណ្យកាលដែលលោកបានបំពេញបុណ្យបារមីពុទ្ធជន់មុនមកពេលជាតិខ្លះជួបភិក្ខុសង្ឃរហូតដល់ទៅ 10,000 ព្រះអង្គពជាតិខ្លះលោកជួបព្រះភិក្ខុសង្ឃរហូតដល់600,000ព្រះអង្គដូចមានជាតិកើតតានក្នុងសាសនាពុទ្ធពនាមបតមុត្តរៈព្រះភិក្ខុសង្ឃជាសាវក600,000ព្រះអង្គត្រូវការជួបយើងបានដើរយើងបានបំពេញទានក្នុងពេលនេះគឺយើងដើរក្នុងផ្លូវជាមួយព្រះសម្មាសម្ពុទ្ធហើយនឹងហៅថាដើរតាមបណ្ឌិតចំណែកបើគិតពីរឿងសង្ខាររាល់ពេលមុននឹងនិយាយមុននឹងធ្វើមុននឹងថាសូមឲ្យយើងនឹងយកសង្ខារមកដាក់ពីមុខមុននឹងបណ្ដោយពេលវេលាទៅបាត់យើងយកសង្ខារមកគិតសង្ខារមិនទៀងមែនពិតសង្ខារព្រះអង្គប្រៀបដូចដើមចេកវាអត់មានអីខំសាបើដើមស្វាយដើមកគីដើមកកោះដើមសាឡៅដើមអីវាមានក្លិនចោះដើមចេកហើយវាមានក្លិនអីព្រះសម្មាសម្ពុទ្ធព្រះអង្គប្រៀបធៀបសង្ខារនឹងទៅជាមួយនឹងដើមចេកសង្ខារក៏ដូចគ្នានឹងជីវិតការរស់នៅនឹងកើតស្លាប់កើតនឹងវាមិនទៀងវាមិនឋិតថេរយកមកគិតត្រង់ហ្នឹងណាមនុស្សកាលណាផ្ដោតគំនិតគិតរឿងស្លាប់ហើយមនុស្សចេះធ្វើបុណ្យហើយញោមជឿអាត្មាទៅមិនភូតញោមទេតែបើមនុស្សមិនគិតរឿងស្លាប់អត់ងាយនឹងឃើញបុណ្យទេជឿទេញាតិញោមជឿអត់មនុស្សគិតរឿងស្លាប់នៅខាងមុខមនុស្សចេះធ្វើបុណ្យព្រោះអីព្រោះគិតថាខ្ញុំនឹងមានសេចក្តីស្លាប់ប្រកបនៅខាងមុខ
ហើយសូរគិតអញ្ចឹងស្អុយមាត់ទេចង្រៃមាត់ទេមានអ្នកខ្លះនិយាយរឿងងាប់សិតទៅផ្ទះមកគេក៏និយាយអាក្រក់ពេកក៏និយាយអពមង្គលទោះមិននិយាយក៏ងាប់ដែរណាស់ញោមណាទោះមិននិយាយក៏ងាប់ដែររឿងអពមង្គលមិនអពមង្គលអាស្រ័យលើកុសលដែលខ្លួនធ្វើទេប៉ុន្តែបើយើងគិតតែពីរឿងសង្ខារកាលណាគិតពីរឿងសង្ខារប្រើចិត្តតក់ស្លុតរន្ធត់ជាមួយសង្ខារការរស់នៅបុគ្គលនោះស្វែងរកកុសលឃើញហើយសូមអនុមោទនាណោះថាតាមលោកមួយបើជឿត្រូវជឿសំរុំបើខំត្រូវខំសង្កេតចិត្តបើដើរត្រូវដើរតាមបណ្ឌិតបើកើតត្រូវកើតពីរឿងសង្ខារអនុមោទនាចាំយកទៅផ្ទះវិញដែរប៉ុណ្ណាចាំលីងហ៎លីងហ្នឹងហើយបើឥឡូវខ្មែរអ្នកថាក្បាលដើរចំណែកអ្នកថាចុងកតុយចាំដឹងហ៎បើជឿទេអត់ឲ្យថាតាមលោកខ្មែរចង់ដឹងអ្នកចេះបើជឿត្រូវញោមថែដែរបើជឿសំរុំញោមឯងអ្នកថាអញ្ចឹងហ៎តាបើជឿសំរុំបើខំបើខំខំហ្មងបើជឿខ្ញុំថាជឿសំរុំតែបើខំខ្ញុំថាខំសង្កេតចិត្តមិនអញ្ចឹងហ៎ខ្ញុំហ៎តែរត់អាសូតម្ដងខ្ញុំឯងចាំខ្លួនឯងបើជឿសំរុំបើខំខំសង្កេតចិត្តបើដើរតាមបណ្ឌិតបើគិតពីរឿងសង្ខារឥឡូវដល់ម៉ោងអាថាខ្ញុំឯងថាចង់កតុយបើជឿបើខំបើដើរបើកើតអនុមោទនាតែប៉ុណ្ណឹងដឹងតែចាំមែនទេញោមណានឹងការសម្ដែងធោះចប់ប៉ុណ្ណឹងឯងណាញោមណាសូមបានបុណ្យបានកុសលសូមមានបញ្ញាហើយក៏ថ្លែងអំណរគុណញាតិញោមផងដែរដែលបានអញ្ជើញមកដល់ទីអារាមវត្តប្រសាទនាងខ្មៅធ្វើចង្ហាន់ប្រគេនចំពោះលោកម្ចាស់គ្រប់ព្រះអង្គសូមបានបុណ្យសម្ដែងកុសលសូមមានបញ្ញារួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអញ្ចឹងសង្ឃពេលអ្នកសម្បត្តាធរទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំងហើយបច្ច័យបូជាពធរទេសនាហ្នឹងទុកប្រគេននិច្ចផាត់ប្រសង់ក៏បានបុណ្យកុសលទាំងអស់គ្នាណាញោមណា